្នុងថ្ងៃនេះយើងនឹងសិក្សាប្រវត្តិរឿងរ៉ាវរបស់ព្រះបរមពុទ្ធិស័តមួយព្រះអង្គទៀតគឺព្រះតេមិយៈណាព្រះតេមិយៈដែលចាស់ពីដើមតែងតែហៅថាព្រះតេមិយព្រះតេមិយព្រះអង្គកសាងនៅនេកមបារមីតេមិយៈណាសម័យថ្ងៃមួយនោះភិក្ខុទាំងឡាយលោកប្រជុំគ្នាសន្ទនាគ្នានៅនឹងវត្តចេតពន្ធនៅនឹងសាលាធម្មសភាជែកគ្នាអំពីការបំពេញនៅបារមីរបស់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គលះបង់នូវកាមគុណលះបង់នៅសម្បត្តិជាស្ដេចចាំងហើយមកបួសបានត្រាស់ជាប្រពុតជារឿងអស្ចារ្យណាស់ណាគ្រប់ទាំងឡាយសន្តានាគ្នាមិនងាយនណាធ្វើបានទេលះបង់នៅគំនោរីសម្បត្តិសេរីរីសម្បត្តិហើយទៅសាងភ្នួរឥឡូវនេះបានត្រាស់ជាប្រពុតពិតជាអស្ចារ្យសរសើរអំពីការដែលព្រះអង្គទ្រង់ចេញសាងបព្វជិយក្នុងកំណត់ចុងក្រោយនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជ្រាបដោយទេពសោតថ្លៃក៏បាននិមន្តចេញអំពីព្រះកន្ធកតដែរយាងទៅកាន់សាលាធម្មសភាដែលភិក្ខុកំពុងតែសន្ទនាគ្នាពេលនោះភិក្ខុទាំងឡាយឃើញព្រះសម្មាសម្ពុទ្ធយាងទៅដល់ក៏ក្រោកទទួលដែរអាសនៈព្រះអង្គទ្រង់សាកសួរមនីភិក្ខុតើអ្នកសន្ទនាគ្នារឿងអីអន្តរាគថាយ៉ាងណាដែលអ្នកបានបញ្ចប់ទៅនោះបានភិក្ខុទាំងឡាយពោលរៀបរាប់អំពីការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ចេញសាងភ្នួរទ្រង់បំពេញនៅអភិនេសក្រមបានពោលហើយបានត្រាស់ជាប្រពុតលះបង់នៅកំណោរិយសម្បត្តិកំណោកាមគុណហើយមកបួសនេះគឺជារឿងអស្ចារ្យព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមនីភិក្ខុទាំងឡាយរឿងដែលតថាគតបំពេញនៅអភិនេសក្រមដើម្បីនឹងបានត្រាស់ជាប្រពុតក្នុងកំណើតនេះមិនជាអស្ចារ្យទេមិនជារឿងអស្ចារ្យនោះឡើយការដែលតថាគតបារមីមិនទាន់ចាស់ខ្លាបានចាក់ចេញនៅរាជសម្បត្តិដើម្បីនឹងមកបព្វជិយបំពេញនៅនេកមបារមីគឺប្រសើរក្រៃលែងជាងនេះទៅទៀតព្រោះកាលនោះ
បារមីមិនទាន់ចាស់ខ្លាផងព្រះសម្មាសម្ពុទ្ធព្រះអង្គក៏គង់នៅស្ងៀមភិក្ខុទាំងឡាយក៏អរតនីអំពីរឿងនឹងតើយ៉ាងណាទៅបានព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងថាមនីភិក្ខុទាំងឡាយការដែលកន្លងទៅពរិជ្ជាព្រះបាទកាសកករាជពរិជ្ជាព្រះបាទកាសកករាជគ្រប់គ្រងនៅនឹងកោពីរៀនស័យដែលមានអកមហេសីពនាងចន្ទាទេវីដែលប្រសើរលើស្រីព្រះភរិយាទាំងឡាយប្រមាណជា16,000រូបណែព្រះរាជាមានមហេសី16,000អ្នក6,000អង្គណែហើយមានអកមហេសីប្រសើរជាងគេគឺពនាងចន្ទាទេវីហើយក្នុងការនោះមហេសីទាំងអស់ទាំង16,000រូបនឹងអត់មានបុត្រដែលអត់មានបុត្រអីមួយអង្គទេអញ្ចឹងទៅបានពួករាជអាមាត្យទាំងឡាយក៏បានមានសេចក្តីខ្វល់ខ្វាយថាប្រសិនបើព្រះរាជាមិនមានបុត្រអញ្ចឹងតើបានអ្នកណាស្នងរាជបានអ្នកណាស្នងតំណែងជាព្រះមហាក្សត្រជាព្រះរាជាតទៅប្រចាំព្រះនគរទូលថ្វាយសេចក្តីនេះចំពោះព្រះរាជាព្រះបាទកាសកររាជព្រះរាជាក៏លំបាកវតីដែរបានប្រាប់អស់ពួកភរិយាទាំងឡាយមហាសិទ្ធទាំងឡាយទាំង16,000ហ្នឹងឲ្យធ្វើយ៉ាងណាដើម្បីឲ្យបានបុត្រមកតាមលទ្ធិទៅតាមជំនឿរបស់អ្នកទាំងឡាយធ្វើយ៉ាងណាដើម្បីឲ្យបានបុត្រមកហើយពួកនាងនាងនោះក៏ប្រឹងប្រែងដោយជំនឿរបស់ខ្លួននឹងផ្សេងផ្សេងយ៉ាងទៅបែបបន់ទេវតាណាណាដើម្បីឲ្យបានកូនឲ្យបានបុត្រហើយព្រះរាជាក៏ទៅជួបពនាងចន្ទាទេវីថានាងក៏ត្រូវប្រាថ្នាបុត្រដូចគេដែរត្រូវប្រឹងប្រែងប្រាថ្នានៅបុត្រដូចគេណាពនាងចន្ទាទេវីក្នុងថ្ងៃឧបោសថក៏បានសមាទាននៅឧបោសថមានការឲ្យនៅទានដល់ពួកអ្នកកំសត់ក្រក្រៃកំសត់ក្រៃក្រហើយក៏ឡើងទៅកាន់ប្រាសាទដ៏មានសេរីហើយអធិដ្ឋាននៅឧបោសថក្នុងថ្ងៃពេញបរមីនោះឯងហើយសច្ចាធិដ្ឋានថាដែលអំណាចដែលខ្ញុំម្ចាស់បានរក្សានៅឧបោសថមិនមានការដាច់មិនមានការធ្លុះជាសិលបរិសុទ្ធយ៉ាងនេះសូមឲ្យខ្ញុំម្ចាស់នឹងមានបុត្រស្រាប់តែក្នុងការនោះវិញនៅក្នុងការនោះ
អាសនៈរបស់ព្រះអិនបណ្ឌុកម្ពលៈណាអាសនៈណាបណ្ឌុកម្ពលៈហ្នឹងក៏ក្តៅឡើងព្រះសកទេវរាជក៏បានពិចារណាថាហេតុអីបច្ច័យអីបានជាញ៉ាំងអាសនៈរបស់យើងឲ្យក្តៅក៏បានពិចារណាទៅដឹងរឿងដែលព្រះនាងចន្ទទាទេវីដែលជាអគ្គមហេសីនៃព្រះរាជាបានកាសក្ករាជត្រូវកាបុតចឹងទៅពិចារណាទៅឃើញព្រះបរមពោធិសត្វណាព្រះបរមពោធិសត្វនឹងត្រូវចុតិអំពីឋានតាវតੰងនឹងទៅកាន់ឋានខ្ពស់ទៅទៀតអញ្ចឹងក៏ទៅនិយាយនឹងព្រះបរមពោធិសត្វណាព្រះបរមពោធិសត្វកាលដែរពីជាតិមុននឹងធ្លាប់កើតជាព្រះរាជានៅនឹងក្រុងពរិញ្ញសីនឹងដែរបាន20ឆ្នាំហើយក៏សោយទីវង្គតទៅទៅកាន់ឧសតនរោទៅកាន់នរោនឹងអស់80000ឆ្នាំណាហើយផុតអំពីនរោនឹងទៅបានមកកើតជាទេវតាទេវបុត្រនៅឋានតាវតੰងនឹងហើយនឹងត្រូវចុតិទៅកាន់ទេវលោកជាន់ខ្ពស់ខ្ពស់ទៅទៀតអញ្ចឹងព្រះអិនក៏ទៅរតនីព្រះបរមពោធិសត្វនឹងឲ្យទៅបដិសន្ធិនៅនឹងនគរពរិញ្ញសីដែលថាព្រះអង្គត្រូវបំពេញនៅបារមីជាច្រើនទៀតនៅនឹងឋានមនុស្សដូច្នេះសូមព្រះអង្គយាងទៅឋានមនុស្សដើម្បីបំពេញបារមីជាប្រយោជន៍ដល់ព្រះអង្គផ្ទាល់ផងនិងជាប្រយោជន៍ដល់ព្រះមេត្តាប្របីតារបស់ព្រះអង្គផងព្រះអង្គក៏បាននិយាយយ៉ាងហ្នឹងព្រះបរមពោធិសត្វមានបតីត្រេកអរក្នុងការបំពេញបារមីណាស់ក៏ព្រមទទួលដើម្បីនឹងចុះមកឋានមនុស្សក្នុងការបំពេញនូវបារមីដែលពេញនូវបារមីដើម្បីបានត្រាស់ជាព្រះពុទ្ធនៅក្នុងភាពជាព្រះបរមពោធិសត្វនឹងហើយក៏ព្រះអិនបានអញ្ជើញទេវបុត្រទាំង500អង្គទៀតដែលនឹងត្រូវចុតិដែរនោះឲ្យទៅឋានមនុស្សជាមួយនឹងព្រះបរមពោធិសត្វដែរក្នុងពេលនោះព្រះនាងចន្ទាទេវីណាក៏បានតាំងគាល់ឡើងណាការដែលព្រះបរមពោធិសត្វចុះកាន់តីព្រះនាងក៏បានតាំងគាល់ឡើងណាប្រាប់ដល់ព្រះស្វាមីថាខ្ញុំម្ចាស់នឹងមានបុត្រហើយណាព្រះរាជារបស់កាសក្ករាជមានបតីត្រេកអររីករាយជាពន់ពេកបានចាត់ចែងឲ្យគេនឹងរៀបចំការរក្សានៅគររៀបចំការរក្សានៅគរនឹងល្អណាស់ព្រះនាងឃើញបុត្រនឹងដូចជាកែវមណីដែលគេប្រទានឲ្យអញ្ចឹងមិត្តឃើញនៅកែវមណី
ដែលជានិមិត្តល្អណាបានតាំងកัวឡើងនឹងកន្លងទៅគ្រប់ទស្សមាសណាការដែលគ្រប់ទស្សមាសហើយណាព្រះបរមពុទ្ធសាសក៏បានប្រសូតមកណាមានសម្បល់ល្អដូចជាមាសណាដូចជាមាសហើយរាជបុត្រទាំង500អង្គទៀតនោះក៏បដិសន្ធិក្នុងបកររបស់ហរិយានៃអាមាត្យទាំងឡាយ500ហើយក៏ត្រូវប្រសូតថ្ងៃនឹងដែរថ្ងៃតែមួយជាមួយគ្នានឹងព្រះបរមពុទ្ធិសាសន៍ពួករាជបរមការដែលដឹងថាព្រះនាងប្រសូតបុត្រហើយក៏បានទៅទូលសេចក្តីនេះចំពោះរបាទកាសករាជណាប្របាកាសករាជកំពុងតែប្រជុំអស់ពួកនិមឺនមន្ត្រីគាត់តែលឺអញ្ចឹងក៏មានបតីត្រេកអរពន់ពេកណាត្រេកអរខ្លាំងណាស់មានបៃតិនឹងជ្រុតជ្រាបពេញរាងកាយណាហើយបានសួរពួកអាមាត្យទាំងឡាយពួកបរោហិតទាំងឡាយតើអ្នកទាំងឡាយនឹងត្រេកអរទេត្រេកអរនឹងយើងបានបត់ទេពួកអាមាត្យទាំងឡាយបបពិតបរាជាទូបង្គំរឿងអីដែលមិនត្រេកអរព្រោះពីមុនទូបង្គំភ័យណាស់ខ្លាចព្រះអង្គមិនមានបត់ឥឡូវនេះព្រះអង្គមានបត់ហើយរឿងអីដែលទូបង្គំមិនត្រេកអរត្រេកអរសប្បាយចិត្តណាសប្បាយចិត្តរីករាយនឹងហើយបានឲ្យគេសួរមើលតើមានអ្នកណាដែលកើតក្នុងថ្ងៃជាមួយនឹងបុត្ររបស់យើងណាពួករាជបរោះក៏ដើររត់ទៅក៏បានឃើញភរិយារបស់បរោះរបស់អាមាត្យទាំង500អ្នកនោះក៏ប្រសូតបុត្រថ្ងៃនឹងដែរបានព្រះរាជាឲ្យគេចាត់ចែងការពារនៅកូនអាមាត្យទាំង500ពិសេសគឺឲ្យរកការពារចំពោះព្រះបរមពោធិសត្វរបស់ព្រមពោធិសត្វនឹងណាហើយបានឲ្យរោមេដោះនឹងប្រមាណជា64មេដោះថែទាំព្រះបរមពោធិសត្វណាតែហើយនឹងរោមេដោះនឹងមិនឲ្យខ្ពស់ពេកមិនឲ្យទាបពេកមិនឲ្យធាត់ពេកមិនឲ្យស្គមពេកណាហើយមិនឲ្យខ្មៅពេកហើយក៏មិនឲ្យសពេកដែរណាហេតុអីទៅញាតិញោមហេតុអីបានចឹងព្រះជាថាប្រសិនបើមេដោះនឹងខ្ពស់ពេកទៅបុត្ររបស់យើងនឹងត្រូវដកកបើកដោះហើយណាអញ្ចឹងត្រូវលូតកកហើយអញ្ចឹងមិនល្អទេហើយបើមេដោះនឹងទឿកូនយើងនឹងបើកទៅគឺរួញខ្លួនហើយខ្លាចរួញខ្លួនហើយបើមេដោះនឹងខ្មៅអញ្ចឹងទឹកដោះនឹងមានកម្ដៅក្ដៅហើយណាហើយមេដោះនឹងសពេកដឹងគឺទឹកដោះនឹងត្រជាក់ពេកដឹងព្រះជាថាអញ្ចឹង
្នឹងហើយបើធាត់ពេកទៅស្គមធាត់ពេកទៅក៏មិនបានស្គមពេកក៏មិនបានអាហ្នឹងឲ្យវាចាក់នៅហេតុយ៉ាងនេះហើយឲ្យគេរកស្ត្រីណាដែលល្អល្អជាមេដោះហ្នឹងប្រមាណជា64នាក់ឲ្យថែទាំបុត្រយើងបាទហើយថាពួកនាងនាងទាំងអស់ហ្នឹងត្រូវថែទាំបុត្រយើងយើងនឹងប្រទាននៅរង្វាន់ដល់អ្នកទាំងនោះណាទាំងដែរមហាសីរបស់ព្រះអង្គក៏បានប្រទាននៅពរចំពោះមហាសីនាងត្រូវការពរអីក៏ប្រាថ្នាចោះមហាសីក៏ទទួលនៅពរនៅទុកដល់ថ្ងៃតាំងនៅនាមតាំងនៅនាមព្រះបរមពុទ្ធិស័តក៏បានព្រះបាទកាសក្កិរិក៏បានតាំងនាមថាតេមយៈកុមារណាព្រោះក្នុងថ្ងៃដែលព្រះអង្គប្រសូតនឹងគឺព្រះជានឹងសបាយបតីពួកនាមើលអាមាត្យមន្ត្រីណាណាក៏សបាយបតីឯណាអញ្ចឹងក៏បានឈ្មោះថាតេមយៈតេមយៈកុមារយើងហៅថាតេមីព្រះតេមីសម័យថ្ងៃមួយនោះស្រាប់តែព្រះរាជាកំពុងតែអង្គុយនៅក្នុងទីវិនិច្ឆ័យក្តីទីវិនិច្ឆ័យក្តីគេក៏នាំព្រះបរមពុទ្ធិស័តដែលទើបនឹងមានបច្ចុប្បន្នប្រមាណជា1ខែទើបនឹងកើតបាន1ខែហ្នឹងយកទៅដាក់លើផ្លូវព្រះរាជាព្រះរាជាក៏អោបក្រសោបថាបុត្រណាបលែងបុត្រនៅនឹងទីវិនិច្ឆ័យក្តីនឹងកំពុងតែអង្គុយគង់ប្រថាប់នៅនឹងសត្វតគេនាំអ្នកទោសមក4នាក់ព្រះរាជាក៏បានអាកតសេចក្តីថាអ្នកទាំងឡាយចូលយកដំបងដល់វាយបរោះនឹង1000ដំបងទៅណាហើយត្រូវធ្វើបាបដោយប្រការផ្សេងផ្សេងហើយយកទៅដាក់នៅក្នុងគុកទៅណាធ្វើបាបសម្លុតគំរាមកំហែងត្រូវធ្វើទារុណកម្មយ៉ាងម៉េចចំពោះអ្នកទោសនឹងព្រះបរមពុទ្ធិស័តក្នុងគណៈពេលនឹងស្រាប់តែមានសេចក្តីតក់ស្លុតដល់ក្រៃលែងណានឹកឃើញមានសេចក្តីតក់ស្លុតដល់ក្រៃលែងចំពោះសម្លេងដែលប្របីដាមានការសម្លុតគំរាមកំហែងប្រើអាចញាក្នុងការកាត់ទោសចំពោះអ្នកដែលប្រព្រឹត្តខុសមានសេចក្តីញាប់ញ័រណាស់ហើយក៏មិនបានមានការយំសោកឬយ៉ាងណានោះទេបានពួកស្ត្រីទាំងឡាយដែលជាមេដោះនោះក៏នាំព្រះបរមពុទ្ធិស័តទៅដាក់នៅនឹងកន្លែងផ្ទុំមួយណានៅខាងក្រោមស្វេតឆ័ត្ររបស់ព្រះរាជាព្រះបរមពុទ្ធិស័តពិចារណា
អំពីសេចក្តីតក់ស្លុតដែលលើប្របីដាថាយ៉ាងហ្នឹងតើនឹងមានរឿងហេតុអីនឹងកើតឡើងពិចារណាទៅនឹកឃើញចាំជាតិបាននឹកឃើញរលឹកជាតិថាពីមុនយើងធ្លាប់កើតជាពរិជាក្នុងទីនេះដែរហើយបានគ្រប់គ្រងរាជសម្បត្តិប្រមាណត្រឹមតែ20ឆ្នាំទេត្រឹមតែ20ឆ្នាំហើយមានការវិនិច្ឆ័យក្តីកាត់ទោសធ្វើទរណកម្មចំពោះអ្នកទោសហើយគ្រាន់តែគ្រប់គ្រងរាជតែ20ឆ្នាំទៅសោយទីវង្គតទៅកើតទៅក្នុងនរកឈ្មោះឧសតៈនរកមាននៅសេចក្តីទុកដល់ក្រៃលែងអស់ប្រមាណជា80000ឆ្នាំណាគ្រាន់តែគ្រងរាជត្រឹមតែ20ឆ្នាំហើយត្រូវធ្លាក់នរកអស់80000ឆ្នាំអង្គនឹកឃើញទាំងអស់អំពីសេចក្តីទុកនៅក្នុងនរកណាដោយការធ្វើបាបនៃការសម្លុតកំហែកអំពីពួកយមបាលណាដោយអាចងាដែលមានសេចក្តីតក់ស្លុតចំពោះសេចក្តីទុកដែលបៀតបៀននៅសត្វនរកនោះណាសត្វក្អែកទាំងឡាយសត្វចចកសត្វឆ្កែទាំងឡាយខំចិញ្ចែងដង្កូវទាំងឡាយបែននៅក្នុងសរីរៈនៃសត្វនរកមានសេចក្តីទុកសត្វនរកត្រូវនៅលើរងើកភ្លើងនៅលើផែនដីដែកអញ្ចឹងមានសេចក្តីទុកក្រៃលែងណាស់តក់ស្ឹកញាប់ញ័រដល់ក្រៃលែងគិតថាតើយើងនឹងធ្វើយ៉ាងណាដើម្បីនឹងឲ្យចេញផុតអំពីការគ្រប់គ្រងរាជសម្បត្តិព្រោះថាប្រសិនបើយើងធំទៅប្រកបជាត្រូវគ្រប់គ្រងរាជសម្បត្តិទៀតហើយតែយើងត្រូវធ្វើយ៉ាងណាក្នុងការនោះទេពធីតាមួយអង្គដែលអាស្រ័យនៅនឹងស្វេតឆ័ត្ររបស់ព្រះរាជាហើយដែលធ្លាប់ជាពមេតតារបស់ព្រះបរមពោធិសត្វពិជិតមុនឃើញព្រះបរមពោធិសត្វអញ្ចឹងឃើញសេចក្តីត្រេះរិះរបស់ព្រះបរមពោធិសត្វយ៉ាងហ្នឹងក៏ចុះមកបានថាមនាលទេមយៈបុត្រសម្លាញ់ណាសូមអ្នកកុំភ័យឡើយប្រសិនបើអ្នកធ្វើរឿង3យ៉ាងណាប្រសិនបើអ្នកធ្វើរឿង3យ៉ាងបាននោះអ្នកនឹងបានដល់នៅទីបំផុតនៃការគ្រប់គ្រងរាជហើយណាទី1នោះអ្នកកុំប្រកាសនៅភាពជាអ្នកប្រាជ្ញណាចូលឲ្យជនទាំងពួងដឹងថាអ្នកជាមនុស្សល្ងង់ណាកុំប្រាប់កុំឲ្យគេដឹងថាខ្លួនអ្នកជាអ្នកប្រាជ្ញហើយឲ្យគេដឹងថាអ្នកនឹងជាមនុស្សល្ងង់ណាជនទាំងអស់ណានឹងមើងងាយអ្នកចោះណាឲ្យគេមើងងាយអ្នកចោះសេចក្តីចម្រើននឹងមានដល់អ្នកនេះជាវិធីដោយវិធីយ៉ាងនេះឯងអ្នកត្រូវធ្វើដោយវិធីយ៉ាងនេះឯងណាគឺដែលឲ្យព្រះបរមពុទ្ធសាសនានឹងធ្វើយ៉ាងហ្នឹងឲ្យអ្នកនឹងធ្វើជាមនុស្សកធ្វើមនុស្សថ្លង់ធ្វើជាមនុស្សពិការទៅណាឲ្យធ្វើជាមនុស្សថ្លង់មនុស្សកមនុស្សពិការណាហើយ
ប្រសិនបើអ្នកធ្វើបានយ៉ាងនេះអ្នកនឹងបានចម្រើនសេចក្តីចម្រើននឹងមានដល់អ្នកបានព្រះបរមពុទ្ធសាសត្រាស់ថាបបិទ្ធទេវតាណាអ្នកនិយាយពាក្យណាខ្ញុំនឹងធ្វើតាមពាក្យរបស់អ្នកនោះបបិទ្ធទេវតាអ្នកឈ្មោះថាប្រាថ្នានៅប្រយោជន៍ដល់ខ្ញុំបបិទ្ធទេវតាអ្នកឈ្មោះថាប្រាថ្នានៅប្រយោជន៍ដល់ខ្ញុំណាណែព្រះបរមពុទ្ធសាសនឹងអរគុណចំពោះទេពធីតាដែលបានឲ្យខ្លួននឹងធ្វើយ៉ាងណាដើម្បីនឹងបានកិច្ចផុតអំពីការគ្រប់គ្រងរាជសម្បត្តិបានតាំងតែពីនឹងមកណាតាំងតែអំពីនោះមកព្រះបរមពុទ្ធសាសន៍លែងកម្រើកអីទាំងអស់ដៃក៏លែងកម្រើកជើងក៏លែងកម្រើកនិយាយស្ដីក៏មិននិយាយអង្គុយថ្មឹងมันបានខ្វាយខ្វល់នឹងអ្វីឡើយក្នុងការនោះពួកស្រីស្នំទាំងឡាយក៏លើកព្រះបរមពុទ្ធសាសន៍ទៅព្រះបរមពុទ្ធសាសន៍ធ្វើអាការៈដូចជាមនុស្សពិការមនុស្សកោមនុស្សថ្លង់បានឆោឡោដល់ព្រះរាជាណាព្រះរាជាឲ្យពួកអ្នកទូទាយពួកបារោហិតទាំងអស់នឹងមើលតែបុតយើងយ៉ាងម៉េចណាការដែលបុតនឹងទៅនឹងប្រសូតនឹងពួកអ្នកទូទាយអីហ្នឹងគាត់ថាព្រះបរមពុទ្ធសាសន៍នេះមានលក្ខណៈប្រកបដោយបញ្ញាលក្ខណៈជាអ្នកសម្បូរដោយបុណ្យច្រើនណាស់អាចដើម្បីនឹងអាចគ្រប់គ្រងនៅសកលចម្ពូទ្វីបជាស្ដេចចក្រពត្តិបានទៀតផងអំណាចតែអ្នកទាយនឹងគេប្រកែកទាយណាកែមើលលក្ខណៈហើយសាប្រថាទៅយ៉ាងហ្នឹងអត់ស្ដីអត់និយាយធ្វើយ៉ាងម៉េចក៏មិនស្ដីមិននិយាយមិនកំរើកអីចឹងតែយ៉ាងម៉េចទៅឲ្យគេពិនិត្យទៅថាទេអវយវៈលក្ខណៈរបស់ព្រះរាជកុមារនេះមិនមែនជាមនុស្សពិការទេណាហើយតិចក៏មិនដល់នៅការពិការដែរណាក៏មិនមានសភាពណាដែលព្រះរាជកុមារនេះត្រូវនិយាយមិនចេញដែរអញ្ចឹងទៅធ្វើយ៉ាងម៉េចឥឡូវពិសោធន៍មើលទៅធម្មតាទីរក់ទៅបង្កើតអញ្ចឹងត្រូវការដោយទឹកដោះណាឥឡូវយើងផ្ដាល់នៅទឹកដោះចំពោះព្រះរាជកុមារកំឲ្យត្រូវតាមពេលណាហើយហួសពេលទៅណាវិញហើយដឹងថាពេលណាដែលព្រះបរមពុទ្ធសាសន៍ឃ្លានហើយព្រះរាជកុមារឃ្លានហើយនឹងស្រែករោហើយនឹងទាររោហើយនៅណាដែលមិនឃ្លាននោះណាពួកមេដោះទាំងឡាយក៏មិនបានឲ្យព្រះរាជកុមារតតេមយៈបរមពុទ្ធសាសន៍នឹងបាននៅទឹកដោះតាមពេលវេលាកំណត់ទេពេលខ្លះក៏ហួសម៉ោងហួសពេលពួកកុមារផ្សេងៗទៀតដែលព្រះរាជាឲ្យគេនាំមកជាមិត្តលេងបលែងជាមួយនឹងព្រះបរមពុទ្ធសាសន៍តែនៅជាមួយគ្នានោះដែរក៏នាំគ្នាយំស្រែកឡើងដែលអំណាចដែលសេចក្តីឃ្លានគ្របសង្កត់ហើយព្រះបរមពុទ្ធសាសន៍មានការអត់សង្កត់ដល់ក្រៃលែងណាស់ថា
មាននឹងការផ្ដល់នូវអាវាទចំពោះខ្លួនឯងថាមនាលទេមយៈបើអ្នកមិនខ្លាចចំពោះសេចក្តីទុក្ខក្នុងនរកទេអ្នកស្រែកយំទៅចោះណាប្រសិនបើអ្នកមិនខ្លាចនរកទេអ្នកស្រែកយំទៀតទឹកដោះចោះណាតែបើអ្នកខ្លាចចំពោះសេចក្តីទុក្ខក្នុងនរកអ្នកកុំត្រូវការដោយទឹកដោះក្នុងពេលនេះឡើយទូមានខ្លួនឯងចឹងពួកក្មេងៗយំទៅតែអាយុមួយខួបអាយុមួយខែហ្នឹងមានសេចក្តីពិចារណាពេលខ្លះគេបង្អត់ព្រះបរមពុទ្ធសັດមួយថ្ងៃពេញព្រះបរមពុទ្ធសັດអត់មានខ្លាចយំគិតថាសេចក្តីទុកប៉ុណ្ណេះតែមនាលទេមយៈប្រាប់ខ្លួនឯងចឹងនេះមិនមែនជាសេចក្តីទុកណាស់ណាទេបើប្រៀបជាមួយនឹងសេចក្តីទុកនៅក្នុងនរកបានព្រះបរមពុទ្ធសັດអត់ខ្វាយខ្វល់នឹងការទាររោគនៅទឹកដោះឡើយគ្រាន់តែធ្វើយ៉ាងហ្នឹងអស់រយៈពេល1ឆ្នាំគ្រាន់តែគេធ្វើបាបពមៀតដាហ្នឹងខ្លោចចិត្តពនាងចន្ទាទេវីខ្លោចចិត្តខ្លោចប្រតិអាណិតបុតណាស់ដឹងថាបុតនឹងត្រូវគេធ្វើបាបមិនឲ្យនៅទឹកដោះដល់ចង់ពិសោធន៍បុតឲ្យបុតនឹងនិយាយមកឲ្យបុតនឹងយំមកណាពេលខ្លះនឹងទៅចាប់បុតមកបំបៅដោះខ្លាចបុតនឹងឃ្លានខ្លាចបុតនឹងស្រេកណាគេធ្វើបាបនឹងប្រមាណជាមួយឆ្នាំព្រះបរមពុទ្ធសັດមិនមានការក្រោតមិនមានការថ្នាំងថ្នាក់ឡើយព្រោះភ័យខ្លាចចំពោះសេចក្តីទុក្ខក្នុងអបាយភូមិណាក្រោយមកទៀតព្រះជាសួរថារយៈពេលមួយឆ្នាំហើយបុត្ររបស់យើងនឹងមិនកម្រើកអីសោះតើអង្គុយណាអត់លាតដៃលាតជើងអង្គុយរហូតត្រូវផ្ទុំក៏ផ្ទុំកន់អញ្ចឹងយើងវិញអង្គុយមួយម៉ោងរឿមដឹងប្រមាណដងណាហើយព្រះបរមពុទ្ធសັດនោះមួយឆ្នាំអត់កម្រើកដៃជើងមិនកម្រើកមិននិយាយស្ដីមួយឆ្នាំកន្លងទៅបានពួកបារោហិតទាំងឡាយថាពួកអាមាត្យទាំងឡាយថាធម្មតាកុមារអាយុប្រមាណជាមួយឆ្នាំត្រូវការដោយនំនិងរបស់ទំពាស៊ីណាត្រូវការដោយនំនិងរបស់ទំពាស៊ីអញ្ចឹងទៅបានគេយកនំយកអីទៅដាក់នឹងក្បែរព្រះបរមពុទ្ធសັດនិងពួកកុមារទាំង500នាក់ណាពួកកុមារផ្សេងៗទៀតនាំគ្នាដណ្ដើមគ្នានេះជារបស់ខ្ញុំនេះជារបស់ខ្ញុំបញ្ញាយគ្នាដើម្បីបាននៅនំនិងរបស់ទំពាស៊ីព្រះបរមពុទ្ធសັດមិនបានងើបទៅយកឡើយណាអាយុមួយខួបហើយណាអាយុមួយឆ្នាំហើយមិនបានទៅងើបមិនបានទាររោគឡើយពេលខ្លះត្រូវអត់អាហារអត់អីសោយចឹងទៅគេចង់មើលតែឃ្លានបណ្ដាឃ្លានក៏គង់តែទៅយកទេព្រះបរមពុទ្ធសັດទូមានខ្លួនឯងថាមនាទេមយៈបើអ្នកខ្លាចចំពោះសេចក្តីទុក្ខក្នុងអបាយភូមិបើអ្នកខ្លាចចំពោះសេចក្តីទុក្ខនៅក្នុងនរកអ្នកកុំត្រូវអ្នកកុំទៅឡើយអ្នកក៏បៃអត់សង្កត់នៅសេចក្តីអត់ធន់យ៉ាងនេះมันបានទៅក្លែកមើលនៅផ្លែឈើនោះឡើយ
ហ្នឹងគេមានការពិសោធន៍ព្រះបរមពុរិស័ទដោយសភាពយ៉ាងនេះអស់មួយឆ្នាំដែរអស់មួយឆ្នាំទៀតបានព្រះរាជាថាតែធ្វើយ៉ាងណាទៅតទៅមុខទៀតដើម្បីពិសោធន៍បុត្រយើងពួកអាមាត្យថាធម្មតាកុមារក្មេងនឹងអាយុ2ឆ្នាំជាមានបច្ចុប្បន្ន2ឆ្នាំហើយណាមានបច្ចុប្បន្ន2ឆ្នាំនឹងត្រូវការដៃផ្លែឈើផ្លែឈើតូចផ្លែឈើធំអញ្ចឹងទៅក៏បានដាក់នៅផ្លែឈើជុំវិញព្រះបរមពោធិសត្វក្បែរក្បែរព្រះបរមពោធិសត្វពួកក្មេងក្មេងទាំងឡាយក៏ដណ្ដើមគ្នានៅផ្លែឈើនោះដល់ព្រះបរមពោធិសត្វទូមានខ្លួនឯងទៀតថាបើសិនបានអ្នកខ្លាចចំពោះសេចក្តីទុកក្នុងនរកអ្នកកុំត្រូវការឡើយណាអត់ត្រូវការណាអត់ត្រូវការការពិសោធន៍បែបនេះរយៈពេល1ឆ្នាំទៀតអស់មួយឆ្នាំរហូតដល់ព្រះបរមពោធិសត្វមានបច្ចុប្បន្ននឹង3ឆ្នាំហើយ3ឆ្នាំបានពួកអាមាថាធម្មតាកុមារអាយុ3ឆ្នាំអញ្ចឹងត្រូវការរបស់លេងណាត្រូវការរបស់លេងអញ្ចឹងយើងដាក់នៅរបស់លេងក្បែរព្រះកុមារព្រះជាកុមារទៅពួកក្មេងៗដដែលរបស់លេងនេះនោះអញ្ចឹងទៅព្រះបរមពោធិសត្វនៅតែមិនទៅលេងទៀតណាមិនត្រូវការដោយការរបស់លេងនឹងទេព្រោះនឹកឃើញសេចក្តីទុក្ខនោះដូចមនុស្សរៀងចាលពីកាលមកអញ្ចឹងដែលដោយក្មេងអាលាកភ្លើងឲ្យខ្លាចភ្លើងអញ្ចឹងណាគឺខ្លាចណាស់ណាព្រះបរមពោធិសត្វនឹកឃើញនរកកាលណាព្រះអង្គភ័យរហូតណាមិនត្រូវការដោយការផ្លិចស្មារតីទេអារបស់របរអ្វីអ្វីជារបស់ត្រូវការបច្ចុប្បន្ននេះវាជារបស់បន្តបន្សំទេប៉ុន្តែដំណើរទៅនៅក្នុងបរលោកនោះប្រសិនបើតែកាន់អបាយភូមិនោះតើសេចក្តីទុកប៉ុណ្ណាទៅការពិសោធន៍យ៉ាងនេះអស់មួយឆ្នាំទៀតរហូតដល់ព្រះបរមពុរិស័ទមានបច្ចុប្បន្ននឹង4ឆ្នាំ4ខួបហើយពួកអាមាថាធម្មតាក្មេងអាយុ4ឆ្នាំអញ្ចឹងត្រូវការដោយភោជនាហារហើយត្រូវការអាហារហើយក៏នាំគ្នាដាក់អាហារឆ្ងាញ់ឆ្ងាញ់ក្បែរព្រះបរមពុរិស័ទពួកក្មេងក្មេងនឹង500ក៏គេនាំគ្នាបរិភោគទៅចំណែកឯព្រះបរមពុរិស័ទវិញក៏មិនបានខ្វាយខ្វល់ហើយមានការទូមៀងខ្លួនឯងថាមនាទេមយៈបើអ្នកខ្លាចំពោះនរកអ្នកកុំត្រូវការឡើយកុំត្រូវការវិសោធមេត្តានឹងខ្លោចចិត្តខ្លោចបតីលើកបត់យកមកបញ្ចុកដោយខ្លួនឯងស្រឡាញ់បត់នោះការពិសោធន៍យ៉ាងនេះក៏អស់មួយឆ្នាំដែរអស់មួយឆ្នាំនឹងក្រោយមកពួកអាមាត្យថាធម្មតាក្មេងអាយុ5ឆ្នាំខ្លាចភ្លើងហើយណាព្រះបរមពុរិស័ទមានបច្ចុប្បន្ន5ឆ្នាំអញ្ចឹងខ្លាចភ្លើងហើយអញ្ចឹងឲ្យព្រះរាជកុមារព្រះបរមពុរិស័ទនិងពួកក្មេងក្មេងទាំងអស់ទៅនៅក្នុងបន្ទប់មួយក្នុងផ្ទះមួយដែលប្រក់ដោយស្លឹកត្នោតហើយក៏ឲ្យគេដុតនៅភ្លើងណាដុតភ្លើងដុតភ្លើងទៅពួកក្មេងក្មេងផ្សេងផ្សេងរត់បញ្ញាយចេញអស់ព្រះបរមពោធិសត្វនឹកឃើញភ្លើងនរកឯណោះថាភ្លើងនរកគឺក្រៃលែងជាងនេះណាស់
ណាបើអ្នកខ្លាចនរកអ្នករត់ទៅចោះប្រសិនបើអ្នកខ្លាចនរកអ្នកកុំរត់អីណាប៉ុន្តែបើអ្នកមិនខ្លាចនរកទេអ្នករត់ទៅចោះអត់ទៅអង្គុយថ្មឹងដូចជាភិក្ខុដែលចូលនិរោធសមាបត្តិអញ្ចឹងពេលភ្នែនថ្មឹងទៅមានមិត្តបាំងទៅភ័យតក់ស្លុតឯណាអត់មានញាប់ញ័រសោះអ្នកឃើញថាបើអ្នកស្លាប់ដៃភ្លើងនេះក៏ស្លាប់ទៅចោះប៉ុន្តែសេចក្តីទុកក្នុងនរកត្រៃលែងជាងភ្លើងនេះឆ្ងាយណាស់ណាព្រះបរមពុទ្ធសាសតាំងចិត្តមុតមមអញ្ចឹងបានពុរីបរោះនឹងរត់ទៅលើកព្រះបរមពុទ្ធសាសមកណាធ្វើយ៉ាងនឹងអស់មួយឆ្នាំទៀតណាអស់មួយឆ្នាំណាហើយរហូតដល់ព្រះបរមពុទ្ធសាសនឹងមានបច្ចុប្បន្ន6ឆ្នាំហើយអញ្ចឹងក៏គេគិតថាការដែលព្រះបរមពុទ្ធសាសព្រះរាជកុមារអាយុ6ឆ្នាំអញ្ចឹងខ្លាចតម្រៃហើយតែអញ្ចឹងឲ្យគេនាំព្រះបរមពុទ្ធសាសទៅក្នុងវាំងកន្លែងទីវាលមួយលេងឲ្យអង្គុយក្បែរពួកក្មេងៗទាំង500គឺប្រឡែងតម្រៃចុះប្រេងមកតែតម្រៃហ្នឹងគេវឹកហាត់ល្អហើយណាតាមបញ្ជារបស់គេណាប្រឡែងតម្រៃមកតម្រៃនឹងមកនឹងសន្ធប់ក្រៃលែងមកឈូសឆាយដីផងយកប្រម៉ោយយកយកផ្លុកនឹងកោះដីផងពួកក្មេងៗឃើញតម្រៃមកអញ្ចឹងមិនខ្លាចរត់អស់ព្រះបរមពុទ្ធសាសន៍ទូមានខ្លួនឯងទៀតថាប្រសិនបើអ្នកខ្លាចសេចក្តីទុកនៅក្នុងអបាយភូមិអ្នកកុំក្រោកឡើយអង្គុយអង្គុយរហូតណាប្រមាណឆ្នាំហ្នឹងអត់មានលៀតសណ្ដោកអីទេអង្គុយណាតែលំបាកទ្រាំបណ្ណាទៅណាបាក់ទ្រាំនឹកឃើញថាចង់បួសណោះនេះប្រសិនបើមានអាការៈធម្មតាទៅគេត្រូវឲ្យក្រងរៀបហើយអញ្ចឹងគឺមិនបានទៅបួសទេអញ្ចឹងសុខចិត្តធ្វើយ៉ាងហ្នឹងដើម្បីកុំឲ្យគេនៅឲ្យគ្រប់ក្រងរៀបណាបានតម្រៃនឹងមកចោកព្រះបរមពុទ្ធសាសន៍យកប្រម៉ោយមកចាប់ព្រះបរមពុទ្ធសាសន៍ដូចគេកាន់ផ្កាចឹងចាប់កវីកវត្តចុះឡើងព្រះបរមពុទ្ធសាសន៍មានស្មារតីជានិច្ចណាពួកដឹងថាគេពិសោតណាមានស្មារតីថាតម្រៃនឹងចាប់កវែងព្រះបរមពុទ្ធសាសន៍ចុះឡើងចុះឡើងរហូតដល់ពួករាជបរោះហ្នឹងក៏គេទៅទទួលព្រះបរមពុទ្ធសាសន៍ពីតម្រៃយកមកណាព្រះជាសួរបុតពេលដែលអ្នកទទួលបុតយើងពីតម្រៃមកឃើញកម្រើកជើងអីដែរមានកម្រើកដៃអីដែរណាពួករាជកមារថាអត់ទេអត់ដែរអត់ឃើញកម្រើកដៃជើងផងធម្មតាថ្មឹងថ្មឹងណាអស់ការពិសោធន៍យ៉ាងនេះអស់រយៈពេលមួយឆ្នាំទៀតគ្រាន់តែឲ្យតម្រៃទៅធ្វើបាបមកណាអត់បានសម្រាប់អីទេគិតទៅរឿងតម្រៃធ្វើបាបតែហើយបានរហូតបានបច្ចុប្បន្ននឹង7ឆ្នាំហើយអញ្ចឹងព្រះជាសួរថាតើធ្វើយ៉ាងម៉េចតទៅទៀតណាពួកអាមាត្យថាធម្មតាក្មេងអាយុ7ឆ្នាំអញ្ចឹងខ្លាចពោះហើយណា
ឲ្យព្រះបរមពោធិសត្វនៅកន្លែងមួយនឹងពួកកុមារផ្សេងផ្សេងបលែងពស់ទៅស្រុកគេនឹងសម្បោពស់ដកចកោមអស់ហើយមានការចងមាត់ពស់នឹងឲ្យស្រេចបាច់អីបលែងពស់ទៅពួកក្មេងក្មេងមានដឹងណារត់បញ្ញាយខ្លាចតែតក់ស្លុតចំពោះសេចក្តីស្លាប់ណាព្រះបរមពោធិសត្វអង្គុយថ្មឹងដូចជាគេចូលនិរោធសមាបត្តិអញ្ចឹងគួយថ្មឹងអត់កំរើកមានកំរើកអីទេណាដោយទូមានខ្លួនឯងថាប្រសិនបើអ្នកខ្លាចចំពោះសេចក្តីទុកក្នុងនរកអ្នកកុំកំរើកឡើយពស់នឹងមកខដាក់ព្រះបរមពោធិសត្វហើយមិនត្រឹមប៉ុណ្ណឹងទេពស់ខ្លះមកព័ទ្ធជុំវិញព្រះបរមពោធិសត្វទៀតណាមករួតខ្លួនទៀតណាពស់តូចតូចល្មមល្មមហ្នឹងមករួតព្រះបរមពោធិសត្វព្រះបរមពោធិសត្វនៅថ្មឹងដដែលអត់មានកម្ដៅអញ្ចឹងទៅបានពួករីបរោះហ្នឹងក៏ទៅយកមកវិញព្រះជាសួរថាមានឃើញបត់យើងហ្នឹងកម្រើកជើងដែរមានញ័រជើងដែរមានញ័រដៃអីខ្លះដែរថាអត់មានញ័រអីផងនៅបងើយថ្មឹងថ្មឹងអាហ្នឹងមិនស្ដីមិននិយាយយំក៏មិនយំស្រែកក៏មិនស្រែកហ្នឹងការពិសោធន៍ដោយពោះយ៉ាងនេះអស់មួយឆ្នាំដែរណាអស់មួយឆ្នាំឥឡូវប្រហែលឆ្នាំអីណាឡើង8ឆ្នាំហើយណា8ឆ្នាំអញ្ចឹងទៅបានពួកអាមាត្យហ្នឹងគេថាធម្មតាក្មេងអាយុ8ឆ្នាំហ្នឹងចេះសប្បាយហើយអញ្ចឹងឲ្យគេលេងមហោស្រពទៅឲ្យគេនាំគ្នាលេងមហោស្រពផ្សេងៗណាមហោស្រពណាហើយប្រគំដោយភ្លេងដោយអីយ៉ាងទៅពួកក្មេងៗទាំងអស់រីករាយសប្បាយឃើញគេលេងមហោស្រពព្រះបរមពោធិសត្វទូមានខ្លួនឯងថានៅក្នុងនរកអត់មានមហោស្រពទេនៅក្នុងនរកគ្មានការសប្បាយឡើយគ្មានចន្លោះនៃសេចក្តីទុក្ខទេណាគឺមានតែទុក្ខជនិតនៅក្នុងនរកទូមានខ្លួនឯងអត់ឲ្យត្រេកអររីករាយចំពោះមហោស្រពទេតែនឹងជាឧទាហរណ៍ដល់យើងគ្រប់គ្នាដែលមិនត្រេកអរចំពោះការលេងសើចនោះព្រោះនៅក្នុងនរកមានពេលណាមកលេងសើចមានពេលណាមកមើលមហោស្រពគេនោះអត់មានតែបរមពុទ្ធសត្វទូមានខ្លួនឯងយ៉ាងនឹងនឹងឡើយអស់មកហើយណាអញ្ចឹងណាបាន8ហើយណាជន8ឆ្នាំហើយចាំមើលបជន9ឆ្នាំចាំថ្ងៃអាទិត្យណាហ្នឹងហើយនៅបជនស្អែកហ្នឹងក៏បន់ចាប់ស្លាកខាងស្អែក2ថ្ងៃអញ្ចឹងថ្ងៃអាទិត្យហ្នឹងបន្តទៀតតែគេធ្វើបាព្រះបរមពោធិសត្វពិសោធន៍យ៉ាងណាទៅទៀតនឹងចាំតែថ្ងៃក្រោយទៀតព្រោះសុមនមោទនីទុក្ខបតាចណិនតង្ខាបេយាបតាចណិបេយាសោកាបតាចណិសោកាត
ទោសំពេបេបានិដាលសាទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសាទបានសេចក្តីទុកទៅដែលដល់ហើយទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបានសេចក្តីសោកទៅអងសូមអនុមោទនាកណាពីមិនសាលមិញនោះខ្ញុំប្រកាសណាបានសម្ដែងប្រវត្តិរបស់ព្រះបរមពោធិសត្វដែលកសាងនៅនេខមបារមីក្នុងការចេញសាងបព្វជិយាសាងបព្វជិយាក្នុងការដែលព្រះអង្គនៅជាព្រះបរមពោធិសត្វហើយព្រះអង្គត្រូវលំបាកលំបិនក្រៃលែងណាស់ទម្រាំបានចេញសាងភ្នួសហើយដោយប្រការណាគុំចាស់ក៏ព្រះអង្គដែលបានមកកាន់ត្រត្រង់ព្រះភ្នួសនេះហើយក៏មិនមែនជារឿងងាយទេណាបើគិតពីរឿងងាយវិញគឺមិនងាយសោះឡើយណាព្រោះអីឧបនិស្ស័យដែលបានសន្សំហើយក្នុងសន្តានចិត្តនឹងមានមកគម្ពីរអតីតជាតិណាធ្លាប់សន្សំក្នុងការជ្រះថ្លាការសាងនៅបព្វជិយានឹងហើយបើមិនមានឧបនិស្ស័យល្អក្នុងការសាងនៅបព្វជិយានេះទេអត់អាចលះបង់ផ្ទះសំបែងមកបួសបានទេហើយដល់តែថាបួសហើយឲ្យត្រេកអរទៅនៅក្នុងភ្នោះច្រើនវស្សាច្រើនឆ្នាំនោះរឹងរឹតតែក្រក្រៃលែងណាស់តែទៀតតែការដែលមិនបានឃើញនៅហើយនៅអានិសង្ឃនៃការសាងបព្វជិយាទេគឺនឹងត្រូវបោះបង់ចោលហើយឃើញទេអញ្ចឹងគួរជ្រះថ្លាចំពោះបកណាគប់ព្រះអង្គបានត្រត្រង់នៅសម្ពុទ្ធកាសាវពៈដែលជាទង់ជ័យរបស់ព្រះអរហន្តណាសំបីថាត្រូវខុសឆ្គងឆ្គងដោយបកណាផ្សេងផ្សេងដោយអបាទដោយទណ្ឌកម្មយ៉ាងណាក៏អាចដើម្បីនឹងសម្ដែងអបាទនោះឬក៏ត្រូវសំតនកម្មពីសំណាក់ភិក្ខុណែហើយប្រសិនបើយើងមានការភ័យបារម្ភថាយើងនឹងមិនបានរក្សាឲ្យបានល្អទេណែក្នុងព្រះសាសនានេះណែគុណចាស់អាចកលេចមើលទៅនៅក្នុងភាវៈជាក្រហមតើកុហកឯណាមកបានធ្វើប្រហែលនឹងនេះដែលមិនងាយសោះឡើយណាចង់រំក៏រំតាមចិត្តចង់ច្រៀងក៏ច្រៀងតាមចិត្តចង់ប្រព្រឹត្តអីអីក៏តាមអំពើចិត្តដែលមានអីនឹងការពារណាហើយសត្វតៃជាតួលោភៈសត្វតៃជាតួទោសៈដែលកើតមានក្នុងសន្តានចិត្តណាមានធរឯណាតែគ្រប់គ្រងសឹងតែថារោពេស្តាប់ពធមួយម៉ោងហ្នឹងសឹងតែមិនមានផងនៅក្នុងភេទជាបព្វជិយានេះយើងមានឱកាសក្នុងការស្ដាប់ព្រះធម៌
អ្នកត្រត្រង់នៅព្រះវិន័យសិក្សារៀនសូត្រនៅពាក្យទូមានទានបដៅរបស់ព្រះសម្មាសម្ពុទ្ធនេះគឺប្រសើរក្រៃលែងហើយយើងប្រសិនបើលះបង់នៅភេទបព្វជិនេះហើយទៅកាន់ភេទកុហកនោះរកពេលដែលស្ដាប់ធម៌មួយម៉ោងនឹងសឹងតែម្បានផងវាផ្លិចខ្លួនអស់ទៅដឹងថាអញរួចពីត្រង់ហើយអញសប្បាយហើយអញ្ចឹងទៅផ្ដល់ឱកាសដល់លោភៈផ្ដល់ឱកាសដោយទោសៈនឹងពេញទំហឹងមែនតើលោភៈទោសៈមោហៈនឹងគឺកើតក្នុងសន្តានចិត្តនឹងក្រៃលែងនេះវាផុតពីដែនដីរបស់ព្រះការដែលនៅក្នុងវត្តក្នុងអារាមទៅដូចជាស្ថិតនៅក្នុងដែនដីព្រះចឹងលោភៈក្តីទោសៈក្តីអកុសលណានៃក្តីបំរុងនឹងកើតហ្នឹងក៏ត្រូវអខានទៅដោយសារគុណចាស់មានស្មារតីនៅឃើញតែអាត្មាអញត្រត្រង់សម្ពុតស្បង់ជីវរអាត្មាអញកោសៈអញ្ចឹងទៅក៏មានស្មារតីហើយដល់ទៅជាកុហកវិញមានស្មារតីណាអញកុហកហើយតើចង់ធ្វើអីក៏បានចង់ធ្វើអីក៏បានហើយនឹងជាតួលោភៈសុទ្ធសុទ្ធគេសួរថាកុហកធ្វើបាបនឹងអត់បាបទេណាបាបណាបាបណាស់ណាបាបក្រៃលែងណាស់សម្រាប់បព្វជិតដែលលោកត្រត្រង់ភ្នោះខុសឆ្គងក៏បាបកុហកទៅវិញប្រព្រឹត្តខុសឆ្គងឆ្គងក៏បាបបាបដូចគ្នាណាហើយថែមទាំងកុហកនឹងងាយឱកាសក្នុងការធ្វើបាបនឹងងាយណាស់ដែលងាយមែនតើអញ្ចឹងបានព្រះបរមពោធិសត្វព្រះអង្គចាក់ចែងអំពីកណ្ដាលកាមគុណចាក់ចែងអំពីការគ្រប់គ្រងរាជសម្បត្តិព្រះអង្គរលឹកនឹកឃើញដល់ព្រះអង្គកាលដែលនៅជាបរិជ្ឆាពីមុនក៏គ្រប់គ្រងក្រុងពារាណសីតែ20ឆ្នាំតែស្រាប់តែស្លាប់ទៅធ្លាក់ទៅកាននរោឈ្មោះឧសតនរោណាសោយຕົកនៅក្នុងនរោនោះអស់80000ឆ្នាំណាហើយគ្រាន់តែគ្រប់គ្រងប្រទេសតែ20ឆ្នាំសោះណាហើយត្រូវធ្លាក់ទៅក្នុងនរោអស់80000ឆ្នាំណាដល់មកក្នុងកំណើតទេមយៈនេះព្រះបរមពុទ្ធសាសនឹងភ័យនឹងខ្លាចគេបកុលឲ្យព្រះអង្គគ្រប់គ្រងរាជឃើញទេការពិខុទាំងឡាយគង់នៅក្នុងវត្តចេតពនសន្តានាគ្នារឿងការដែលព្រះសម្មាសម្ពុទ្ធព្រះអង្គចេញសាងអភិនេស្សក្រមអស្ចារ្យណាស់ណាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមិនជាអស្ចារ្យទេការដែលតថាគតនៅជាព្រះបរមពោធិសត្វបារមីមិនទាន់ចាស់ខ្លាផងតថាគតនឹងអាចចេញអំពីកណ្ដាលនៃរាជសម្បត្តិបានបានពិខោអត់ទាំងឡាយអរតនីព្រះអង្គសម្ដែងតទេមយៈជាដកនៅក្នុងអេកនិបាតឯនៅក្នុងខតកនិកាយជាដកព្រះអង្គសម្ដែងណាហើយសាមញ្ញនឹងសម្ដែងមកដល់ព្រះបរមពោធិសត្វនឹងតាំងពីអាយុ1ខែញាតិយោមតាំងពីអាយុ1ខែព្រះអង្គត្រូវគេធ្វើបាបរហូតដល់បច្ចុប្បន្ន16វស្សាណាក្នុងខែទី1ហ្នឹងគេបង្អត់នៅទឹកដោះណាបង្អត់ទឹកដោះឲ្យព្រះបរមពោធិសត្វហ្នឹង
បានសោយនៅទឹកដោះគ្រប់គ្រាន់ទេព្រោះកាលណាតែព្រះអង្គឃ្លានព្រះអង្គស្រែកហើយព្រះអង្គយំហើយអញ្ចឹងព្រះអង្គទៅទីរោហើយព្រះបរមពុទ្ធិស័តអត់សង្កត់នៅសេចក្តីទុកនោះព្រះអង្គនឹកឃើញហើយទូមានខ្លួនឯងបច្ចុប្បន្នប្រមាណជា1ខែទូមានខ្លួនឯងណាទូមានហាមនាលទេមយៈបើសិនបើអ្នកមិនខ្លាចចំពោះអបាយភូមិទេអ្នកទីរោបាយអ្នកទីរោទឹកដោះចុះណាប៉ុន្តែប្រសិនបើអ្នកខ្លាចចំពោះសេចក្តីទុកនៅក្នុងនរកអ្នកកុំទាឡើយនៅថ្មងអង្គុយដូចជាគេចូលនិរោធសមាបត្តិអញ្ចឹងណាហើយគ្រាន់តែគេធ្វើបាបដោយបង្អត់ទឹកដោះមិនត្រូវតាមពេលវេលានឹងអស់រយៈពេលមួយឆ្នាំណាទ្រាំព្រះអង្គមានបច្ចុប្បន្នមួយវស្សាណាមួយខួបរហូតដល់ព្រះអង្គមានបច្ចុប្បន្ន2បច្ចុប្បន្នមួយខួបមួយឆ្នាំហ្នឹងគេដឹងថាមនុស្សអាយុមួយខួបហ្នឹងគឺចូលចិត្តរបស់នំចូលចិត្តនំទទួលទានទទួលសោយហ្នឹងអញ្ចឹងទៅគេបង្អត់នំហ្នឹងទៀតគេដាក់នំក្បែរហ្នឹងឲ្យព្រះអង្គលោកដៃទៅយកព្រះអង្គអត់លោកដៃទៅយកឯកាលណាតែលោកដៃទៅយកគេដឹងថាព្រះអង្គអត់ពីកាយព្រោះព្រះអង្គតាំងចិត្តថាមិនកម្រើកដៃមិនកម្រើកជើងធ្វើជាថ្លង់ធ្វើជាកោដើម្បីឲ្យគេសម្គាល់ថាព្រះអង្គហ្នឹងជាយៈជាមនុស្សកាគណីណាកាលណាដែលគេគិតថាជាកាគណីគេលែងព្រះអង្គគេយកព្រះអង្គទៅចោលហើយអញ្ចឹងព្រះអង្គរួចផុតអំពីការគ្រប់គ្រងរាជសម្បត្តិរហូតដល់បច្ចុប្បន្ន2ខួប3ខួប4ខួប5ខួបញាតិញោមស្ដាប់សំអាញ់ដឹងហើយណាគេធ្វើបាបព្រះអង្គប៉ុណាដុតភ្លើងឲ្យព្រះអង្គភ័យព្រះអង្គមានរត់ឯណានៅបច្ចុប្បន្នប្រមាណជា5វស្សាទៅអង្គុយនៅក្នុងរោងមួយនោះគេដុតភ្លើងឆេះសធោឡើងណាហើយពួកក្មេងដែលជាមិត្តសម្លាញ់របស់ព្រះបរមពុទ្ធិស័តទាំង500អង្គទាំង500អ្នកនោះរត់បញ្ញាយអស់ទៅហើយព្រះបរមពុទ្ធិស័តអង្គុយដូចជាគេចូលនិរោធសមាបត្តិអត់កម្រើកនឹកឃើញថាប្រសិនបើអ្នកស្លាប់ដោយភ្លើងនេះក៏ប្រសើរជាងសេចក្តីទុកនៅក្នុងនរកដែរណាភ្លើងនៅក្នុងនរកហ្នឹងគឺក្តៅក្រៃលែងជាងនេះឆ្ងាយណាស់ណាមិនមែនជាសេចក្តីទុកប៉ុណ្ណេះទេហ្នឹងហើយសាមញ្ញនោះរហូតដល់គេប្រលែងដំរីណាប្រលែងដំរីឲ្យទៅជួនព្រះអង្គណាទៅជួនព្រះអង្គដំរីហ្នឹងគេវឹកហាត់ល្អហើយมันហ៊ានជួនទេប៉ុន្តែហាក់ដូចជាចង់ជួនព្រះអង្គអញ្ចឹងណាព្រះបរមពុទ្ធិស័តអត់កម្រើកអង្គុយថ្មឹងដដែលគង់ថ្មឹងអត់កម្រើកទៅណាហើយគេប្រលែងពស់មកទៀតគេឲ្យពស់ហ្នឹងមករួតព្រះអង្គទៀតតែព្រះបរមពុទ្ធិស័តនៅតែមិនកម្រើកអង្គុយអង្គុយរហូតណាហ្នឹងហើយបានមកបច្ចុប្បន្នប្រមាណជា9ព្រះវស្សាណាបច្ចុប្បន្ន9ព្រះវស្សាពួកអាមាត្យហ្នឹងគេថាធម្មតាក្មេងអាយុ9ឆ្នាំហ្នឹងខ្លាចកំបិតខ្លាចដាវហើយចេះខ្លាចដាវខ្លាចកំបិតហើយអញ្ចឹងមានតែប្រើគ្រឿងសត្រាដើម្បីទៅបន្លាចព្រះបរមពុទ្ធិស័តណា
គេយកព្រះបរមពោធិសត្វហ្នឹងឲ្យទៅនៅកន្លែងមួយហើយមានបោះមានក្មេងក្មេងប្រមាណជា500នាក់ទៀតនៅក្បែរព្រះបរមពោធិសត្វហ្នឹងស្រាប់តែមានបរោះមួយមកពីណាទេទាញកំបិតមកទាញដាវមកស្រែកឡើងឯណាទៅព្រះរាជបុត្ររបស់ព្រះរាជាការសឹករាជដែលខានមនុស្សកោមនុស្សថ្លង់ជាមនុស្សការកណីនោះចេញមកយើងនឹងសម្លាប់នៅព្រះរាជបុត្រនោះចោលពួកក្មេងក្មេងនោះគ្រាន់តែឮអញ្ចឹងរត់អស់ទុកទៅព្រះបរមពោធិសត្វណាព្រះបរមពោធិសត្វមិនមានការញាប់ញ័រសំបីតែបន្តិចឡើយណាអត់មានការញាប់ញ័រយកកំបិតមកចលោយកមកអីក៏ព្រះអង្គមិនមានការភ័យតក់សឹកនឹកឃើញថាសេចក្តីទុកនៅក្នុងនរោណោណាគ្រាន់តែព្រះអង្គគ្រប់ទុកគ្រងរាជសម្បត្តិប្រមាណជា20ឆ្នាំសោះឲ្យធ្លាក់នរោឧសតិនរោនឹងអស់80000ឆ្នាំហើយមិនមែនកំបិតប៉ុណ្ណេះណាកំបិតរបស់ពួកយមបាលនោះវាក្រៃលែងណាស់វាស្រួចផងវាមុតថ្លាផងជាកំបិតដែលស្រេកដោយឈាមរបស់ពួកសត្វនរោនោះបានទូមានខ្លួនឯងថាមនាលទេមយៈប្រសិនបើអ្នកខ្លាចសេចក្តីទុកនៅក្នុងនរោអ្នកកុំកំរើកឡើយណាអ្នកកុំតក់ស្កត់ឡើយណាព្រះអង្គអត់ខ្លាចអត់តក់ស្កត់ចំពោះនឹងគេកំញោញព្រះអង្គយកកបិតយកដាវមកកំញោញព្រះអង្គទេហើយគេធ្វើពិសោធន៍ព្រះបរមពោធិសត្វនេះអស់ប្រមាណជា1ឆ្នាំទៀតណាមួយឆ្នាំរហូតដល់ព្រះអង្គមានបច្ចុប្បន្ន10វស្សាណាដល់ពេលព្រះអង្គបច្ចុប្បន្ន10វស្សាទៅគេយកព្រះអង្គគេពិភាក្សាគ្នាថាតើធ្វើយ៉ាងម៉េចទៀតបានពួកអាមាត្យហ្នឹងគេថាធម្មតាក្មេងអាយុ10ឆ្នាំអញ្ចឹងគឺខ្លាចសំលេងសន្ធាប់ណាស់ណាខ្លាចសំលេងអញ្ចឹងទៅគេយកព្រះបរមពោធិសត្វដាក់ក្នុងបន្ទប់មួយហើយគេចោះបន្ទប់ហ្នឹងមានរន្ធ4រន្ធបន្ទប់ហ្នឹងហើយគេដាក់ផ្លុំសាំងជុំវិញទិសទាំង4ហ្នឹងឯងនៅពេលព្រះបរមពោធិសត្វនឹងកំពុងតែផ្ទុំទៅគឺស្រេចគេផ្លុំសាំងដំណើរគ្នាណាផ្លុំវូងទៅធម្មតាមនុស្សយើងកំពុងតែសម្រានលំលក់ប្រហែលជាភ្ញាក់កញ្ញាហើយណាហើយគេចាំលោកមើលតើព្រះអង្គកំរើកអត់ចង់ដឹងមើលតើព្រះបរមពោធិសត្វនឹងកំរើកអត់ផ្លុំវូងទៅព្រះបរមពោធិសត្វខ្មឹងដដែលអត់មានបានកម្លាំងសោះនេះគឺជាការមានស្មារតីរបស់ព្រះបរមពោធិសត្វនៅគ្រាន់តែគេធ្វើសំលេងបែបនឹងនឹងប្រមាណជា1ឆ្នាំដែរដែលចង់ដឹងមើលតើព្រះបរមពោធិសត្វនឹងកម្លាំងឬមិនកម្លាំងណាព្រះបរមពោធិសត្វអត់កម្លាំងប្របីតាប្របាទការសក្ការិយប្របាទការសក្ការិយនឹងសួរពួកអាមាត្យនឹងពេលអ្នកតយបុតយើងនឹងមានឃើញកម្លាំងជើងអីដែរណាមានឃើញញ័រជើងញ័រដៃដែរពួកអាមាថាអត់ឃើញផងព្រះអង្គអត់ឃើញទេព្រះរាជបុត្រនៅតែធម្មតានឹងគេពិសោធន៍ព្រះបរមពោធិសត្វបែបហ្នឹងប្រមាណជា1ឆ្នាំទៀតរហូតដល់ព្រះអង្គបច្ចុប្បន្ន11ព្រះវស្សាពួកអាមាគេសួរថាព្រះរាជាសួរអាមាថាតើយើងធ្វើយ៉ាងម៉េចទៀត
ពួកអាម៉ាថាធម្មតាក្មេងអាយុ11ឆ្នាំអញ្ចឹងខ្លាចសម្លេងស្គរយើងទងស្គរសន្ធាប់ទៅដើម្បីឲ្យព្រះអង្គភ្ញាក់ពេលមួយនោះព្រះអង្គកំពុងទៅនៅទីស្ងប់ស្ងាត់ទុំមួយអង្គឯងអញ្ចឹងគេទងស្គរទិសទាំង4ទងដួងឡើងនោះយើងធម្មតាត្រូវភ្ញាក់ហើយព្រះបរមពុទ្ធសាសន៍អត់ភ្ញាក់ទេគេធ្វើបែបហ្នឹងប្រមាណជាមួយឆ្នាំទៀតធ្វើពិសោធន៍ព្រះអង្គពិសោធន៍រហូតរហូតដល់ព្រះអង្គមានបច្ចុប្បន្ន12ឆ្នាំ12ឆ្នាំគេយកបតិបយកភ្លើងបតិបព្រះអង្គនៅក្នុងទីងងឹតស្ងាត់ឈឹងអញ្ចឹងទៅស្រាប់តែគេអុជបតិបហ្នឹងឲ្យដំណើរគ្នាឲ្យដំណើរគ្នាតែព្រះអង្គហ្នឹងភ្ញាក់អត់អត់ភ្ញាក់ទៀតអត់មានការភ្ញាក់ឲ្យកម្រើកដៃកម្រើកជើងឡើយណាហើយគេពិសោធន៍ព្រះអង្គដោយភ្លើងបតិបម្ដងពលុតភ្លើងម្ដងអុជបតិបឡើងមកវិញធ្វើសភាពបែបនេះមួយឆ្នាំទៀតណានឹងរហូតដល់ព្រះអង្គមានបច្ចុប្បន្ន13ឆ្នាំដល់ពេលបច្ចុប្បន្ន13ឆ្នាំគេធ្វើបាបព្រះអង្គកាន់តែខ្លាំងឡើងញាតិញោមគេដឹងថាធម្មតាក្មេងអាយុ13ឆ្នាំខ្លាចរុយហើយណាខ្លាចរុយញាតិញោមខ្លាចរុយណាណាគេទុកព្រះបរមពោធិសត្វនៅកន្លែងមួយគេយកទឹកអំពៅយកទឹកអំពៅទៅលាបខ្លួនព្រះអង្គទាំងអស់ណាលាបទឹកអំពៅលាបដោយគ្រឿងផ្អែមផ្អែមនឹងលាបជុំវិញសរីរៈរាងកាយរបស់ព្រះបរមពោធិសត្វឲ្យរុយមករោមឲ្យរុយមករោមណាលាបទាំងអស់គ្រប់កន្លែងណាហើយយើងទ្រាំបានដែរណាទ្រាំចំពោះណារុយហ្នឹងរុយដែលមករោមហ្នឹងយើងទ្រាំបានអត់មិនបានទេហើយនេះរោមគេយកព្រះអង្គហ្នឹងទៅទុកកន្លែងរុយច្រើនទៀតណាមិនមែនរុយល្មមទេរុយច្រើនទៀតណោះរុយតូចរុយធំរោមព្រះអង្គគ្រាន់តែគេធ្វើសភាពបែបហ្នឹងអស់ប្រមាណជាមួយឆ្នាំទៀតព្រះអង្គអត់កំរើកអត់កំរើកទេហើយមិនដឹងថាត្រូវសម្ ੌਜ រោមប៉ុណ្ណាមិនដឹងថារុយរោមប៉ុណ្ណាព្រះអង្គនឹកឃើញថាសេចក្តីទុកនៅក្នុងអបាយភូមិហ្នឹងគឺក្រៃលែងជាងនេះឆ្ងាយណាស់មានសេចក្តីទុកក្រៃលែងជាងហ្នឹងណាស់បានគេពិសោធន៍ព្រះអង្គបែបហ្នឹងប្រមាណជាមួយឆ្នាំទៀតណាស់រហូតដល់ព្រះអង្គមានបច្ចុប្បន្ន14ព្រះវស្សាដល់ពេលបច្ចុប្បន្ន14ព្រះវស្សាធម្មតាគេគិតថាក្មេងប៉ុណ្ណឹងអាចចេះស្អាតហើយអញ្ចឹងទៅគេអត់ងូតទឹកឲ្យព្រះអង្គអត់ស្រង់ទឹកឲ្យព្រះបរមពោធិសត្វគេទុកព្រះអង្គចោលមួយថ្ងៃជា2ថ្ងៃ3ថ្ងៃរហូតណាគេទុកអត់ងូតទឹកឲ្យព្រះអង្គអត់ស្រង់ទឹកឲ្យព្រះអង្គតែក្លិនស្អុយប៉ុណ្ណាទៅហើយដល់ទៅពេលយូរយូរទៅវាក្លិនហ្នឹងកាន់តែខ្លាំងឡើងខ្លាំងឡើងពពួកសត្វផ្សេងផ្សេងមករោមព្រះអង្គតើណាគេធ្វើបាបព្រះអង្គពមៀតដានោះខ្លោចចិត្តពនាងចន្ទាទេវីណាពនាងចន្ទាទេវីនឹងខ្លោចចិត្តអាណិតបុត្រណានឹកឃើញថាបុត្រមិនមែនជាមនុស្សប្រការទេបុត្រមិនមែនជាមនុស្សថ្លង់ទេបុត្រមិនមែនជាមនុស្សកទេណាដូច្នេះបុត្រចូលនិយាយមកទៅអង្វរបុត្រណាទៅអង្វរបុត្រខ្លោចចិត្តចំពោះបុត្រនឹងដែលហើយ
គេធ្វើបាបព្រះអង្គបែបហ្នឹងប្រមាណជាមួយឆ្នាំទៀតមួយឆ្នាំដល់អស់14ឆ្នាំហើយធ្វើបាបព្រះអង្គនៅហើយប្របីដាទៅថស្ដីឲ្យទៀតថាណែបត់ឯងអាយុធំហើយណាណាបត់ឯងនឹងធំហើយបត់អាចងើបទៅងូតទឹកខ្លួនឯងអាចធ្វើខ្លួនអាចធ្វើកិច្ចការងារខ្លួនឯងបានហើយគ្មាននរណាគេមកបំរើបត់រហូតទេនឹងទៅនិយាយឲ្យបត់អញ្ចឹងព្រះបរមពុទ្ធសាសន៍គិតថាយើងមិនអាចនឹងកម្រើកបានទេយើងមិនអាចនឹងងើបដោយខ្លួនឯងបានទេព្រោះសេចក្តីព្យាយាមរបស់យើងនៅមានតទៅទៀតនឹងគេធ្វើបែបនឹងចំពោះព្រះបរមពុទ្ធសាសន៍នឹងអស់ប្រមាណជាមួយឆ្នាំទៀតណាហើយដល់ពេលព្រះអង្គបញ្ជូន15ព្រះវស្សា15ព្រះវស្សាពួកអាមាត្យទាំងឡាយគិតថាមានតែយកព្រះអង្គដាក់លើលងើកភ្លើងណាពេលមួយនោះគេនាំព្រះអង្គទៅដាក់លើក្រែមួយគេយកលងើកភ្លើងនឹងដាក់ពីក្រោមដាក់អាច្រើនដាក់ច្រើនមិនមែនដូចឆ្អើភ្លើងកូនខ្ចីនេះលងើកភ្លើងច្រើនតែម្ដងទ្រាំមិនបានក្តៅទ្រាំមិនបានណាគេចង់ដឹងថាតើទ្រាំបានប៉ុណ្ណាទៀតណាព្រោះគេមើលទៅពិនិត្យមើលសរីរៈរបស់ព្រះអង្គនឹងអត់មានត្រូវជាមនុស្សពិការអញ្ចឹងឯងណាហើយជាព្រះអង្គមានកំណត់អីហើយគេធ្វើបាបព្រះអង្គដាក់ក្នុងលងើកដាក់លើលងើកភ្លើងនឹងឲ្យព្រះអង្គក្តៅព្រះអង្គនឹកឃើញថាសេចក្តីទុក្ខនេះមិនប្រៀបបានចំពោះសេចក្តីទុក្ខនៅក្នុងនរកទេមនីតេមយៈប្រសិនបើអ្នកខ្លាចចំពោះសេចក្តីទុក្ខនៅក្នុងនរកអ្នកកុំកម្រើកឡើយអត់កម្រើកសេចក្តីទុក្ខនៅក្នុងនរកភ្លើងប៉ុណ្ណេះមិនស្មើនឹងភ្លើងនៅក្នុងនរកទេបុគ្គលគ្រាន់តែក្រឡេកមើលនៅភ្លើងនរកប្រមាណជា100យោជន៍ក៏អាចខ្ទេចក្របភ្នែកដែរណាភ្លើងនរកណាគ្រាន់តែយើងក្រឡេកមើលប្រមាណជា100យោជន៍ពីចម្ងាយណាក៏អាចខ្ទេចក្របភ្នែកបានដែរណាហើយក្តៅនេះមិនស្មើនឹងកម្ដៅនេះ1000ដង100000ដង10000ដង100000ដងមិនស្មើនឹងភ្លើងនរកទេភ្លើងនរកនេះគឺក្តៅជាងនេះរាប់សែនដងណាព្រះបរមពុទ្ធសាសន៍ទាំងទូមានខ្លួនឯងយ៉ាងហ្នឹងណាទូមានរហូតដល់ពមេតាហ្នឹងខ្លោចចិត្តអាណិតបុត្រណាពមេតាអាណិតបុត្រពេកហ្នឹងឲ្យគេទៅយកបុត្រមកវិញមកឲ្យគេទៅយកបុត្រទៅលួងលោកបុត្រសពគ្រប់ប្រការបានព្រះបរមពុទ្ធសាសន៍មិនបានតបតចំពោះពមេតាឡើយហ្នឹងគេធ្វើយ៉ាងនេះពិសោធន៍ព្រះបរមពុទ្ធសាសន៍ប្រមាណជាមួយឆ្នាំទៀតក្នុងបច្ចុប្បន្ន15ហ្នឹងណាហ្នឹងរហូតដល់ព្រះអង្គបច្ចុប្បន្ន16ព្រះវស្សាដល់ពេលនោះពួកអាមាត្យទាំងឡាយបានគិតគ្នាថាធម្មតាមនុស្សប្រមាណជាអាយុ16ឆ្នាំចេះស្រឡាញ់ចេះត្រេកអរនៅក្នុងកាមគុណហើយអញ្ចឹងមានតែបង្វក់ព្រះអង្គឲ្យពេញចិត្តចំពោះកាមគុណព្រះជាប្របាកាសក្ការិយព្រះជាបាកាសក្ការិយនឹងក៏បានឲ្យគេនាំស្ត្រីទាំងឡាយស្អាតស្អាតនៅក្នុងព្រះនគរនៅក្នុងព្រះរាជវាំងមកប្រាប់ពួកនាងនាងទាំងអស់ថានាងណាដែលអាចប្រឡោមបុត្ររបស់យើងបានអ្នកនោះនឹងបានជាមហេសីរបស់បុត្រយើងពួកនាងនាងនឹងមកតែងខ្លួនមកស្អាតណាមក
ព្រះបរមពុរិស័ទអធិដ្ឋានថាសូមកុំឲ្យគេមានការធ្វើអ្វីផ្ដេសផ្ដាស់លើព្រះអង្គឡើយអធិដ្ឋានព្រះអង្គចូលនៅកម្មដ្ឋានព្រះអង្គសមាធិណាពិចារណានៅខ្យល់ដង្ហើមចេញចូលរហូតដល់សាច់ព្រះអង្គឡើងរឹងណាសាច់ព្រះអង្គឡើងរឹងក្រៀងក្រើមពួកនាងនឹងតាបានណាថាអើយសាច់មនុស្សអីក៏រឹងទៀតទេណាសាច់អីអញ្ចឹងដូចជាសាច់កាគណីมันគួរអីដើម្បីនឹងសេចក្តីស្រឡាញ់ឡើយពួកនាងចូលអត់បានចូលអត់បាននាំនេះចេញទៅវិញទៅអត់មានអាឡ័យដើម្បីនឹងចង់បានព្រះរាជបុត្រនឹងទេអត់ពីសោតបែបហ្នឹងមួយឆ្នាំទៀតណារហូតដល់គ្រប់16ឆ្នាំព្រះរាជាប្របាទការសក្ការិយសួរពួកប្រោហិតថាពួកអ្នកឯងយ៉ាងម៉េចពីមុនទាយមកថាបុត្ររបស់យើងមានបញ្ញាលក្ខណៈនឹងបរិបូរណ៍ណាស់ចុះហេតុអីបានជាទៅជាមនុស្សក៏មនុស្សថ្លង់មនុស្សខ្វិនអញ្ចឹងពួកអ្នកឯងនឹងចេះតែទាយទេយ៉ាងម៉េចការទូទាយរបស់អ្នកឯងនឹងលែងត្រូវហើយយ៉ាងម៉េចស្ដីឲ្យពួកប្រោហិតពួកអ្នកទូទាយបានណាពួកអ្នកទូទាយហ្នឹងគាត់ទាល់គំនិតដែរគាត់ទាយតាមក្បួនរបស់គាត់វាត្រូវអញ្ចឹងឯងដល់ទៅអញ្ចឹងគាត់ដូរគំនិតវិញគាត់ដូរយោបល់វិញគាត់ថាឲ្យទូបង្គំឆ្លើយថាល្អមិនបើកូនរបស់ព្រះអង្គត្រូវសុំពីទេវតាណាបុត្ររបស់ព្រះអង្គសុំអំពីទេវតាឲ្យទូបង្គំឆ្លើយថាអក្រក់មិនគាត់ត្រឡប់ទៅអញ្ចឹងវិញអញ្ចឹងទូបង្គំឆ្លើយថាល្អហើយអញ្ចឹងតាមពិតទៅកូនហ្នឹងបុត្រហ្នឹងជាមនុស្សកាគណីទេប្រសិនបើព្រះអង្គទុកបុត្រហ្នឹងនៅក្នុងព្រះរាជវាំងព្រះអង្គនឹងអន្តរាយ3យ៉ាងទី1ព្រះអង្គនឹងអន្តរាយរាជសម្បត្តិទី2ព្រះអង្គនឹងអន្តរាយខ្លួនព្រះអង្គទី3មហេសីរបស់ព្រះអង្គក៏ត្រូវអន្តរាយដែរប្រសិនបើព្រះអង្គទុកបុត្រកាគណីបែបនេះតទៅទៀតព្រះអង្គនឹងជួបអន្តរាយណាមួយហើយពួករាជបរោះហ្នឹងពួកអាមាត្យប្រោហិតហ្នឹងគេថាទៅអញ្ចឹងទៅរាជាប្របាការសក្ការិយគិតថាយើងមិនអាចទុកបុត្រនៅកាគណីនេះបានទេអញ្ចឹងមានតែឲ្យគេយកបុត្ររបស់យើងហ្នឹងទៅកប់ចោលទៅប្រាប់នាយសារថីឈ្មោះសុនន្ទៈនាយសារថីឈ្មោះសុនន្ទៈហ្នឹងប្រាប់មកថាអ្នកឯងទៅយកបុត្រយើងដឹកយកទៅកប់ចោលទៅយកសេះដែលជាអវគ្គង្គលសេះអពមង្គលណាហើយនឹងរត់ដែលជាអវគ្គង្គលដែរហើយដឹកយកទៅទ្វារខាងលិចហើយទៅកប់ចោលឯហ្នឹងទៅណាអានឹងគេហៅថារទេសដឹកខ្មោចណាវាជាអពមង្គលដឹកយកទៅទីខាងលិចទៅហើយយកបុត្រយើងទៅកប់ចោលនៅទីនោះចឹងទីនោះទៅក្នុងកាលនោះព្រះនាងចន្ទទាទេវីដែលជាព្រះមេត្តារបស់ព្រះបរមពុរិស័ទឮដំណឹងមកអញ្ចឹងខ្លោចចិត្តអាណិតបុត្រណាស់ទៅបោបុត្រឲ្យបុត្រនឹងនិយាយមកឲ្យបុត្រនឹងកម្រើកដៃកម្រើកជើងមកព្រះមេត្តាដឹងថាបុត្រនឹងមិនមែនជាមនុស្សថ្លង់ទេមិនមែនជាមនុស្សកោទេសូមបុត្រនឹងក្រោកឡើងព
ពមេដាហរតីពមេដាសឹងតែបែកធ្លាយនៅពេលដែលគេលឺនៅពេលដែលលឺថាព្រះរាជាមានបំណងនឹងយកបុត្រទៅកប់ចោលសូមបុត្រនឹងក្រោកឡើងពមេដាមានសេចក្តីទុកក្រៃលែងណាស់ការដែលបាត់បង់នៅបុត្រព្រះបរមពោធិសត្វអត់បានតបជាមួយពមេដាទេនៅឃើញថាបើយើងតបតជាមួយនឹងពមេដាអញ្ចឹងការតស៊ូរបស់យើង16ឆ្នាំមកហើយត្រូវវិនិច្ឆ័យហើយពមេដាមិនអស់បតីរត់ទៅជួបបបៃដាទៅជួបព្រះរាជាថាបបិទ្ធរាជាព្រះអង្គធ្លាប់ប្រទានពរឲ្យខ្ញុំព្រះអង្គដូច្នេះសូមព្រះអង្គប្រទានពរឲ្យខ្ញុំព្រះអង្គមកព្រះរាជាសួរថាមនានាងតានាងចង់បានពរអីពលៀងចាំទាទេវីក៏បានពោលថាខ្ញុំម្ចាស់សូមរៀបសម្បត្តិឲ្យបុត្ររបស់ខ្ញុំម្ចាស់7ឆ្នាំព្រះរាជាថាមិនបានទេ7ឆ្នាំមិនអាចឲ្យបានទេតែឥឡូវសូមតែ6ឆ្នាំទេព្រះអង្គ6ឆ្នាំក៏មិនបានដែរអញ្ចឹង5ឆ្នាំ5ក៏មិនបាន4ក៏មិនបាន3ក៏មិនបានដែរឥឡូវ1ឆ្នាំ1ឆ្នាំក៏មិនបានដែរឥឡូវ7ខែព្រះអង្គ7ខែក៏ឲ្យមិនបានដែរឥឡូវ6ខែ6ក៏មិនបានឥឡូវ1ខែ1ខែក៏មិនបានដែរហ្នឹងឥឡូវកន្លះខែទៅព្រះអង្គឲ្យបុត្ររបស់ខ្ញុំព្រះអង្គមិនបានទេកន្លះខែក៏មិនឲ្យដែរអញ្ចឹងសូម7ថ្ងៃអើបើ7ថ្ងៃយើងអាចប្រគល់បានប្រគល់រៀបសម្បត្តិឲ្យទៅបុត្រនឹង7ថ្ងៃទៅមុននឹងយកទៅសម្លាប់ហ្នឹងអញ្ចឹងទៅក៏បានឲ្យគេរៀបចំព្រះនគរប្រគំនៅមហោស្រពលេងនៅមហោស្រពដើម្បីអបអរសាទរចំពោះព្រះរាជបុត្រតេតេមយៈនឹងគ្រងរាជសម្បត្តិរយៈពេល7ថ្ងៃហើយគេក៏តាក់តែងព្រះបរមពោធិសត្វក្នុងការនោះពមេដានៅកំដរបុត្រ7ថ្ងៃដល់ថ្ងៃទី6ចិត្តដល់នៅថ្ងៃដែលគេត្រូវយកបុត្រទៅយកទៅកប់នោះពមេដាមានសេចក្តីទុកក្រៃលែងណាស់បានទៅអោបបុតបានទៅអង្រួនបុតពោលចរចាជាមួយនឹងបុតថាអោបបុតសម្បត្តិក្រោកឡើងពមេដាដឹងថាបុតមិនមែនជាមនុស្សថ្លង់ទេមិនមែនជាមនុស្សកោទេមិនមែនជាមនុស្សខ្វិនទេសម្បត្តិនឹងក្រោកឡើងមកថ្ងៃស្អែកនេះគេនាំបុតយកទៅកប់ហើយថារតីរបស់ពមេដាមានសេចក្តីទុកក្រៃលែងណាស់ប្រសិនបើបុតមិនបានចរចាជាមួយនឹងពមេដាទេណាពលៀងចន្ទាទេវីពលរៀបរាប់មួយយប់ទល់ភ្លឺណាមួយយប់ទល់ភ្លឺពួកដឹងតែស្អែកឡើងគេនាំបុតយកទៅកប់ហើយណាព្រះបរមពោធិសត្វមានសេចក្តីក្តុកក្តួក្នុងចិត្តប៉ុន្តែព្រះបរមពោធិសត្វមានការតាំងចិត្តខ្ពស់ក្នុងការប្រព្រឹត្តនៅប្រមចរិយធម៌ដើម្បីចេញផុតអំពីរាជសម្បត្តិនេះណាការព្យាយាមរបស់ព្រះបរមពោធិសត្វមកប្រមាណជា16ឆ្នាំនោះតើសេចក្តីទុកបណាហើយត្រូវបាត់បង់ក្នុងរយៈពេលថ្ងៃហ្នឹងនោះវាជារឿងអត់ប្រយោជន៍ទេព្រះបរមពោធិសត្វអត់សង្កត់នៅសេចក្តីហ្នឹងបានប៉ុន្តែព្រះបរមពោធិសត្វសប្បាយប្រតិថាការតាំងចិត្តរបស់យើងកិច្ចការងាររបស់យើងសេចក្តីជាមរបស់យើងចិត្តបានសម្រេចហើយថ្ងៃស្អែកនេះគេនឹងនាំយើងយកទៅកប់ហើយអញ្ចឹងយើងនឹងបានរួចផុតអំពីការគ្រប់គ្រងរាជសម្បត្តិបានស្អែកឡើងណាស្អែកឡើងក្នុងការនោះទេវតាណាទេវតាហ្នឹងក៏បណ្ដាចិត្តឲ្យសុនន្ទៈ
នាយសារថីឲ្យទៅយកសេះមង្គលមិនមែនយកសេះអពមង្គលទេតែយកសេះមង្គលមកវិញដល់ហើយឲ្យទៅទៅរត់ហ្នឹងដែលជារត់មង្គលទៀតគេឲ្យបទៅទិសខាងលិចសុនន្ទៈនាយសារថីបព្រះបរមពុទ្ធស័ក្តិទៅទិសខាងកើតទៅទិសខាងកើតវិញចឹងទៅក្នុងថ្ងៃដែលគេលើកព្រះរាជបុត្រទៅលើកព្រះរាជបុត្រទៅនឹងពមៀតដាយំអោបព្រះបរមពុទ្ធស័ក្តិក្រៃលែងណាស់ក្នុងកាលនោះព្រះបរមពុទ្ធស័ក្តិស្ទើរតែទ្រាំមិនបានស្ទើរតែទ្រាំមិនបានដែលឃើញពមៀតដាមានសេចក្តីសោកសោកដល់ក្រៃលែងនោះឃើញគេនាំបុត្រយកទៅនឹងសឹងតែបែកទ្រូងណាឃើញថាគេនាំយកទៅកប់ចោលហើយហើយកប់ទាំងរស់ទៅទៀតតើសេចក្តីទុក្ខរបស់មេដាធ្ងន់ប៉ុណ្ណាទៅចំពោះសកម្មភាពបែបហ្នឹងចំពោះទង្វើបែបហ្នឹងដែលគេធ្វើចំពោះបុត្រនោះនឹងបាននាយសារថីនឹងនាំព្រះបរមពុទ្ធស័ក្តិទៅបោទៅឆ្ងាយទៅឆ្ងាយទៅប្រមាណជា3យោជន៍អំពីព្រះនគរណាទៅដល់កន្លែងមួយនោះសំគួរក៏ទុកព្រះបរមពុទ្ធស័ក្តិឲ្យនៅលើរត់ហើយព្រះហើយនាយសារថីនឹងគេយកចបទៅជីកនៅរណ្ដៅ4ជ្រុងហើយក៏បងទៅជីកទៅម្នាក់ឯងហ្នឹងហើយក្នុងកាលនោះព្រះបរមពុទ្ធស័ក្តិព្រះបរមពុទ្ធស័ក្តិគិតថាយើងបានចេញផុតអំពីព្រះនគរហើយតើបានកលេចមើលនាយមើលអាយកំរើកជើងកំរើកដៃណាកំរើកដៃទៅកំរើកដៃទាំងពីរយកដៃស្ដាំស្ទាបដៃឆ្វេងយកដៃឆ្វេងស្ទាបដៃស្ដាំស្ទាបទៅយ៉ាងម៉េចដែរដែលយើងអត់លាតសន្ទោកអត់កំរើកអស់រយៈពេល16ឆ្នាំនោះតើយ៉ាងណាណាមិនមែនធម្មតាទេណាមិនកំរើកអស់16ឆ្នាំណាព្រះអង្គស្ទាបមើលទៅតើសុខភាពនឹងមាំទាំទេហើយលាតជើងឡើងលាតជើងសន្ទោកទៅជើងរបស់យើងនឹងយ៉ាងម៉េចដែរងើបទៅពេញកម្លាំងមាំមួនហើយព្រះបរមពុទ្ធស័ក្តិគិតថាចុះប្រសិនបើនាយសារថីនឹងគេចង់សម្លាប់យើងតែយើងទប់ទល់បានដែរទេអញ្ចឹងសាក់កម្លាំងដល់សាក់កម្លាំងមិនដឹងបានអីសាក់ទៅចាប់រាជរដ្ឋនោះចាប់រដ្ឋនឹងលើកឡើងកវីជុំវិញចុះឡើងដឹងថាអូកម្លាំងនៅខ្លាំងឡើយទេណាអត់កម្រើកដៃ16ឆ្នាំហើយណាអត់កម្រើកជើង16ឆ្នាំហើយណាអាចលើករត់នឹងបានចិត្តញោមឃើញគេកពូគំនូឃើញព្រះបរមពុទ្ធស័ក្តិលើករេចរត់ឡើងនោះលើកវីចុះកវីឡើងហើយຕົកទៅវិញទៅណាហើយក្នុងការនោះមុននឹងព្រះអង្គកម្រមុននឹងនាយសារថីទៅជីកនឹងដោះគ្រឿងអលង្ការអស់ហើយដោះចេញអស់ហើយក្នុងការនោះព្រះបរមពុទ្ធស័ក្តិគិតថាយើងត្រូវការដល់គ្រឿងតតែងណាគ្រឿងស្លៀកក្នុងការនោះក្តៅដល់អាសនៈប្រអិនណាប្រអិនហ្នឹងក៏ប្រើវេសកម្មទេបុត្រមកឲ្យនិមិត្តទៅតតែងរាងកាយរបស់ព្រះបរមពុទ្ធស័ក្តិទៅតតែងព្រះបរមពុទ្ធស័ក្តិនឹងព្រះបរមពុទ្ធស័ក្តិក៏បានតតែងស្អាតបាតហើយដូចជាទេវបុត្រអញ្ចឹងស្អាតនៅក្នុងការនោះហើយក៏បានដើរទៅកាន់ដើរទៅជួបនាយសារថីទៅជួបនាយសារថីហើយបានក្នុងការនោះនាយសារថីអត់បានមើលព្រះបរមពុទ្ធស័ក្តិទេមិនបានខ្វាយខ្វល់ទៅលេខមើលទេព្រះបរមពុទ្ធស័ក្តិក៏សួរនាយសារថីថាណែនាយសារថី
អ្នកបញ្ញាបញ្ញាជីករណ្ដៅតើព្រោះហេតុអ្វីមនីសម្លាញ់អ្នកដែលខ្ញុំសួរហើយចូលប្រាប់មកចោះអ្នកនឹងធ្វើនៅអ្វីចំពោះរណ្ដៅនេះអ្នកសួរនាយសារថៃនាយសារថៃកំពុងជីកដីខ្ញុំបានកលេចមើលណាទេណាកំពុងជីកឆ្លើយតបទៅវិញណានាយសារថៃនឹងគេតបទៅវិញថាព្រះរាជបុត្រកើតមកហើយក៏ផងខ្វិនផងដូចជាអត់ចិត្តអញ្ចឹងអត់មានចិត្តអញ្ចឹងឯខ្ញុំនោះព្រះរាជាទ្រង់ត្រាស់ប្រើមកហើយថាអ្នកចូលជីកកប់នៅកូនរបស់អញក្នុងព្រៃចោះក៏ថាអញ្ចឹងណានាយសាធិថាកូនរបស់ព្រះរាជាបុត្រនឹងឆ្លងផងកោផងដូចជាមនុស្សអត់ចិត្តអញ្ចឹងហើយព្រះរាជាប្របាកាសក្តិរាជនឹងប្រើខ្ញុំមកកំពុងជីកបដាអត់បានកលេចមើលព្រះបរមពុទ្ធសាសន៍ទេប្រើខ្ញុំមកឲ្យយកកូនរបស់ព្រះរាជានឹងទៅកប់ចោលទៅខ្ញុំនឹងធ្វើតាមព្រះរាជាយ៉ាងហ្នឹងព្រះបរមពុទ្ធសាសន៍ដឹងថានាយសារថីមិនបានដឹងព្រះអង្គទេមិនបានកលេចមើលព្រះអង្គព្រះបរមពុទ្ធសាសន៍ក៏បានពោទទៀតថាខ្ញុំមិនថ្លង់មិនកោមិនខ្វិនទេមិនមែនវិកលវិការទេណេនីសារថីបើអ្នកកប់ខ្ញុំក្នុងព្រៃអ្នកឈ្មោះថាធ្វើខុសធម៌អ្នកចូលមើលផ្លូវនឹងដើមដៃខ្ញុំទាំងចូលស្ដាប់សម្ដីខ្ញុំណេនីសារថីបើអ្នកកប់ខ្ញុំក្នុងព្រៃអ្នកឈ្មោះថាធ្វើខុសធម៌ហើយប្រាប់ទៅអញ្ចឹងខ្ញុំមានបានថ្លង់ឯណាខ្ញុំមានបានកោឯណាខ្ញុំមានបានវិកលវិការឯណាអ្នកស្ដាប់សម្ដីខ្ញុំមើលខ្ញុំមានបានប្លង់ឯណាអញ្ចឹងប្រសិនបើអ្នកកប់ខ្ញុំអ្នកសម្លាប់ខ្ញុំអ្នកឈ្មោះតែធ្វើខុសធម៌ហើយហេតុអីព្រោះព្រះរាជាប្រើអ្នកមកថាឲ្យអ្នកកប់នៅព្រះរាជបុត្រណាដែលខ្វិនផងប្លង់ផងកោផងហើយឥឡូវនេះខ្ញុំមានប្លង់ឯណាខ្ញុំមានខ្វិនឯណាខ្ញុំមានប្លង់ឯណាអ្នកចូលមើលដើមដៃនឹងផ្លូវរបស់ខ្ញុំនេះប្រសិនបើអ្នកកប់ខ្ញុំអ្នកឈ្មោះតែធ្វើខុសធម៌ហើយនឹងនឹងព្រះបរមពុទ្ធសាសន៍នឹងពោលចឹងអ្នកដែលព្រះជាប្រើមកឲ្យកប់តែអ្នកខ្វិនទេអ្នកថ្លង់ទេអញ្ចឹងខ្ញុំអត់ថ្លង់ខ្ញុំអត់ខ្វិនខ្ញុំអត់កោអញ្ចឹងអ្នកអត់អាចកប់ខ្ញុំទេហើយបើសិនបើអ្នកកប់ខ្ញុំអ្នកធ្វើខុសហើយប្រាប់ទៅនាយសារថីអញ្ចឹងណានាយសារថីនឹងក៏លេចមើលណាណាចេះថាខ្លួនឯងជាព្រះរាជបុត្រក៏លេចទៅឃើញដូចជាទេវតាដល់ដូចជាទេវតាបានសួរថាណែអ្នកជាទេវតាឬក៏ជាកន្ធពឬក៏ជាបុរិនតតៈសកទេវរាជអ្នកជាអ្វីទាំងជាកូនរបស់អ្នកណាយើងនឹងស្គាល់អ្នកបានដោយប្រការដោយម្ដេចសួរក៏លេចមើលព្រះបរមពុទ្ធសាសន៍មានស្គាល់ហើយណាអ្នកឯងជាទេវតាឬក៏ជាកន្ធពឬក៏ជាសកទេវរាជហើយអ្នកឯងជាកូនរបស់អ្នកណាហើយយើងស្គាល់អ្នកឯងដោយប្រការដោយម្ដេចបានព្រះបរមពុទ្ធសាសន៍នឹងពោលថាខ្ញុំមិនមែនជាទេវតាមិនមែនជាកន្ធពមិនមែនជាបុរិនតតៈសកទេវរាជទេអ្នកកប់បកុលណាក្នុងរណ្ដៅបកុលនោះគឺខ្ញុំជាកូនរបស់ព្រះបាទកាសកៈអ្នករស់នៅដោយស្រួលព្រោះអាស្រ័យនៅព្រះរាជាណាខ្ញុំជាកូនរបស់ព្រះរាជានោះណែនីសារថីបើអ្នកនឹងកប់ខ្ញុំក្នុងព្រៃអ្នកឈ្មោះថាធ្វើខុសធម៌
បុគ្គលគប្បីអង្គុយឬដេកក្រោមម្លប់ឈើណាមិនគប្បីកាប់បំបាក់មែកឈើនោះទេព្រោះថាបុគ្គលទ្រុះមិត្តជាមនុស្សលាមកណែនីសារថីព្រះជាតុកដោជាដើមឈើខ្លួនខ្ញុំទុកដោជាមែកឈើដែរអ្នកឯងទុកដោជាបរោះដែលចូលទៅជ្រកក្រោមម្លប់ឈើដូច្នោះណែនីសារថីបើអ្នកកប់ខ្ញុំក្នុងព្រៃឈ្មោះថាអ្នកធ្វើខុសធម៌ណានេះព្រះបរមពោធិសត្វសម្ដែងប្រាប់ចំពោះនីសារថីថាខ្ញុំជាកូនរបស់ព្រះជាព្រះបាកាសក្ការីហើយបកគលណាអាស្រ័យនឹងមលប់ឈើណាមិនគួរនឹងទៅកាត់មិនគួរណាទៅកាច់នៅមលប់ឈើនោះទេព្រះជាដូចជាដើមឈើចំណែកខ្ញុំដូចជាមែកឈើអ្នកដូចជាអ្នកទៅជ្រកក្រោមមលប់ឈើអញ្ចឹងអញ្ចឹងបើសិនបើអ្នកកាច់មែកឈើនោះអ្នកឈ្មោះថាដូចជាទ្រុះមិត្តអញ្ចឹងព្រោះអ្នកអាស្រ័យព្រះរាជាអ្នករស់នៅអាស្រ័យព្រះរាជាអញ្ចឹងបើអ្នកសម្លាប់កូនរបស់ព្រះរាជាអ្នកឈ្មោះថាធ្វើខុសធម៌ហើយហ្នឹងព្រះបរមពោធិសត្វសម្ដែងហើយបានព្រះបរមពោធិសត្វសម្ដែងធម៌ទៀតថាបុគ្គលណាមិនទ្រុះចំពោះមិត្តទាំងឡាយបុគ្គលនោះបើចេញផុតអំពីផ្ទះរបស់ខ្លួនហើយជាអ្នកមានភិក្ខាហាច្រើនជនច្រើនអ្នកតែងចិញ្ចឹមជីវិតអាស្រ័យបុគ្គលនោះព្រះអង្គព្រះបរមពោធិសត្វសម្ដែងធម៌10យ៉ាងទី1គឺថាបុគ្គលដែលមិនទ្រុះចំពោះមិត្តណាមិនបានបៀតបៀនមិត្តមិនបានបន្ទោសមិត្តណាបុគ្គលនោះសំបីថាទៅទីណាណាមិនចេះខ្វះបាយទឹកទេមិនចេះខ្វះអាហារបរិភោគទេទាំងដែលអ្នកដែលទៅជាមួយអ្នកនោះក៏មិនចេះខ្វះដែរណាមានការរស់អាស្រ័យនឹងអ្នកដែលមិនចេះទ្រុះមិត្តនឹងនេះចំណុច1ហើយចំណុច1ទៀតព្រះបរមពោធិសត្វសម្ដែងថាបុគ្គលណាមិនទ្រុះចំពោះមិត្តទាំងឡាយបុគ្គលនោះទៅកាន់ជនបទនិគមរាជធានីណាណាគេតែងបូជាក្នុងទីនោះទាំងអស់នេះជាចំណុចមួយទៀតណាទៅដល់ទីណាណាគេតែងបូជាហើយមួយទៀតថាបុគ្គលណាមិនទ្រុះចំពោះមិត្តទាំងឡាយពួកចៅមិនកំហែងបុគ្គលនោះក្សត្រក៏មិនមើលងាយបុគ្គលនោះបុគ្គលនោះរមែងកន្លងនៅសត្រូវទាំងអស់ជាការប៉ិតណាការដែលយើងមិនបន្ទោសមិត្តហើយចៅទាំងឡាយក៏មិនបានបៀតបៀនព្រះជាក៏មិនបានធ្វើទុកទោសមនិញដល់បុគ្គលនោះដែរហើយបុគ្គលនោះរមែងកន្លងបងនៅសត្រូវទាំងឡាយបានព្រះបរមពោធិសត្វបន្តទៀតថាបុគ្គលមិនប្រទូចំពោះមិត្តទាំងឡាយបុគ្គលនោះមិនខឹងមកកាន់ផ្ទះរបស់ខ្លួនជាអ្នកតែគេទទួលរីករាយក្នុងរោងសម្រាប់ប្រជុំជាបុគ្គលឧត្តមរបស់ពួកញាតិណាបុគ្គលល្អមនុស្សល្អដែលមិនប្រទូគេមិនបៀតបៀនមិត្តអាមាត្រមិនបានធ្វើឲ្យគេមាននៅសេចក្តីទុកទោសទាំងអស់នេះទៅទីណាណាគេតែងទទួលគេតែងត្រេកអររីករាយនឹងការមកដល់របស់បុគ្គលនោះនេះគឺជាធម៌ដែលព្រះបរមពោធិសត្វសម្ដែងជាការពិតមានហ្នឹងហើយមួយទៀតបុគ្គលធ្វើសការៈចំពោះមិត្តរមែងត្រូវមិត្តធ្វើសការៈវិញជាអ្នកគោរពមិត្តរមែងបានសេចក្តីគោរពមកវិញបុគ្គលមិនបន្ទោសមិត្តរមែងពេញដោយគុណនិងកតស័ព្ទណាយើងគោរពគេគោរពយើងណាយើងមិនបៀតបៀនគេក៏គេមិនបៀតបៀនយើងណាយើងបុគ្គលដែលមិនបានបន្ទោសមិត្តយ៉ាងនេះរមែងមាននៅកតស័ព្ទរមែងមាននៅសការៈដ៏ច្រើនយ៉ាងនេះ
នឹងបកគលអ្នកបូជាមិត្តរមែងបានការបូជាវិញជាអ្នកសំពះមិត្តរមែងបានការសំពះតបវិញបកគលមិនប្រទូសមិត្តរមែងដល់នៅយុះបរិវារនិងកតស័ព្ទនេះគឺជាសេចក្តីពិតដែលព្រះបរមពុទ្ធសាសនាសម្ដែងកាលណាយើងសំពះគេគេសំពះយើងកាលណាដែលយើងបូជាដល់គេគេក៏បូជាដល់យើងនេះគឺជាធម្មជាតិគឺជាសច្ចធម៌មួយដែលមានប្រកបក្នុងលោកនឹងបកគលណាមិនប្រទូសមិត្តទាំងឡាយបកគលនោះរមែងរុងរឿងដូចជាភ្លើងរុងរឿងដូចជាទេវតាជាអ្នកមិនលះបង់ចក្រសិរីឡើយណាទេវតារមែងរុងរឿងភ្លើងរមែងមានអំណាចអញ្ចឹងការដែលបកគលមិនប្រទូសមិត្តហើយរមែងរុងរឿងដូចជាទេវតាអញ្ចឹងនឹងបកគលណាមិនប្រទូសមិត្តទាំងឡាយគោទាំងឡាយរបស់បកគលនោះសម្រាប់កូនដែលស្រួលណាសំបីតែគោរបស់អ្នកហ្នឹងក៏កើតកូនល្អដែរពូតែបកគលនោះសាព្រោះក្នុងស្រែរមែងដុះដាលល្អបកគលនោះរមែងបរិភោគផ្លែនៃពូជទាំងឡាយដែលខ្លួនសាព្រោះហើយហ្នឹងគឺជាធម៌របស់ព្រះបរមពុទ្ធសាសនាសម្ដែងថាបកគលណាមិនប្រទូសមិត្តទាំងឡាយបកគលនោះសំបីធ្លាក់ទៅក្នុងជ្រោះជ្រៅក្តីអំពីភ្នំក្តីអំពីដើមឈើក្តីធ្លាក់ហើយរមែងបានទីពឹងដល់ប៉ុណ្ណឹងណាអ្នកដែលមិនប្រទូសមិត្តណាចំណែកឯអ្នកប្រទូសមិត្តវិញយ៉ាងម៉េចទៅធ្លាក់ងាប់តែម្ដងណាហើយអ្នកដែលមិនប្រទូសមិត្តទុំបីថាផ្លូវធ្លាក់ទៅក្នុងរណ្ដៅធ្លាក់ទៅក្នុងជ្រោះរមែងបានរបស់តោមកវិញរមែងបាននៅទីពឹងបកគលណាមិនប្រទូសមិត្តទាំងឡាយសត្រូវទាំងឡាយគ្របសង្កត់បកគលនោះមិនបានដូចជាខ្យល់មិនអាចគ្របសង្កត់ដើមជ្រៃដែលមានឫសនិងពួរដុះហើយនឹងព្រះបរមពុទ្ធសាសនានឹងសំដែងណាចំពោះនាយសារថីថាអ្នកមិនត្រូវបៀតប្រទូសមិត្តទេណាព្រោះអីព្រះបៃតាពមេតាធ្លាប់មានឧបការៈចំពោះអ្នកអញ្ចឹងប្រសិនបើអ្នកបៀតមានបុត្ររបស់ព្រះរាជានោះអ្នកឈ្មោះថាប្រទូសមិត្តហើយនឹងព្រះបរមពុទ្ធសាសនានឹងសំដែងទៅនៅក្នុងរឿងនឹងដើម្បីបាននៅការជាក់ច្បាស់យ៉ាងណាទៅទៀតនោះនឹងចាំស្ដាប់តាមវត្ថុឡើយចាប់ហើយណាហ្នឹងហើយនៅវែងទៀតណានៅច្រើនទៀតណាអញ្ចឹងសុំឆ្លេះរឿងនឹងប៉ុណ្ណឹងចោះណាចាំតទៅតាមវត្ថុទៀតញាតិញោមណាព្រោះសូមអនុមោទនីណាអញ្ចឹងខ្ញុំកណ្ដាសូមបកគលបញ្ចប់ទៅលោកម្ចាស់វិញកណ្ដាណាទាំងសាធុសាធុសាធុសុំអបគុណគុណចាស់សំដែងព្រះធម៌វិរុណាប្រកាសសំដែងនៅបជាតដកទេមយៈជាតដកក្នុងនេគមបារមីប្រើនៅសេចក្តីអំណត់ព្យាយាមនៅយ៉ាងក្រៃលែងតែបានសម្រេចទៅតាមគោលបំណងរបស់ខ្លួនមិញនឹងអង្គុយស្ដាប់ធម៌ប្រឹងព្យាយាមតែយ៉ាងក្រៃលែងទឹកដេញតាំងពីនៅគៀនជាងរហូតដល់លើព្រំណាព្យាយាមហ្នឹងញោមណាវាមកហ្នឹងទៅផ្ទះវិញបាត់ទៅហើយតែក្នុងពេលនេះយើងបានស្ដាប់ព្រះធម៌ដោយសេចក្តីជ្រះថ្លាសូមបញ្ចប់នៅព្រះធម៌ទេសនាប៉ុណ្ណឹងតែគ្រាន់តែរំលឹកដល់កណាគុណម្ចាស់និងញោមញាតិប្រុសស្រីទាំងអស់គ្នាបន្ទាប់ពីយើងស្ដាប់ព្រះធម៌ហើយ
ដែលជាអាវាតពាក្យព្រៀនប្រដៅទាំងអស់នោះយើងយកមកធ្វើទុកក្នុងចិត្តអតមៈគឺការទូមានដូចជាទេមយៈមានសភាពយ៉ាងនេះណាឲ្យមាននៅសេចក្តីអំណត់ណាទៅបានប្រសពនៅសេចក្តីសុខណាពេលដែលយើងកំពុងតែអង្គុយនេះណាសត្វនៅក្នុងអបាយភូមិនឹងកំពុងតែស្រែកអាយ៉ាអាយយឈឺចុកចាប់សពគ្រប់បែបប្រការយើងដកដង្ហើមស្រួលតែសត្វនៅក្នុងអបាយភូមិហ្នឹងប៉ុណ្ណាណាដកដង្ហើមចេញដាតភ្លើងបាទក្តៅបន្ទះអន្ទែងយំយែកស្រែកទួញអញ្ចឹងដើម្បីកិច្ចវាជិះឲ្យឆ្ងាយអំពីអបាយភូមិកំណើតទុគតិវិនិបាតនិបានតលតែមាននៅសេចក្តីព្យាយាមមាននៅសេចក្តីអំណត់នឹងការអប់រំការទូមាននៅសន្តានចិត្តរបស់យើងឲ្យឆ្ងាយបងអំពីកិលេសធម៌ណាមានរាគៈរំខានដល់ចិត្តរបស់យើងមានតោសៈរំខានដល់ចិត្តរបស់យើងមានមោហៈភាពកងឹតកងល់វង្វេងវង្វាន់ក្នុងវដ្តសង្សាររកកោះរកត្រៃគ្មាននេះឲ្យទៅជាការអស់ទៅនៃតណ្ហាអស់ទៅនៃរាគៈអស់ទៅនៅទោសៈអស់ទៅនៅមោហៈណាដល់នៅព្រះនិព្វានព្រោះអញ្ចឹងសូមញាតិញោមមកអោនចិត្តជ្រះថ្លារីករាយហើយបដិបត្តិតាមធម៌ដែលជាពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធធ្វើនៅទីបំផុតទុកទាំងអស់គ្នាសូមអនុមោទនាអាយ៉ាងធម្មទេសនារិព្រះធម៌ទេសនាក៏សមគួរដល់កាលពេលវេលាបញ្ចប់ត្រឹមតែប៉ុណ្ណាឯងអេវ៉ាងក្នុងពេលដែលព្រះបរមពោធិសត្វគន្ធាមទេវយៈកុមារបានតែចេញផុតអំពីព្រះនគរដែលពមៀតតាមានសេចក្តីសោយសោក្រៃលែងណាស់យំព្រោះបត់នឹងមួយអាទិត្យណាយំយូរហើយណាច្រើនឆ្នាំហើយប៉ុន្តែយំខ្លាំងជាងគេហ្នឹងគឺមួយអាទិត្យចុងក្រោយណាពេលដែលទៅអង្វរបត់ឲ្យបត់នឹងនិយាយឲ្យបត់នឹងក្រោកឲ្យបត់នឹងពោលមកណាក៏មេត្តាដឹងថាបត់នឹងមិនកោទេមិនថ្លង់ទេហើយមិនខ្វិនទេអញ្ចឹងសូមបត់នឹងក្រោកមកព្រោះថ្ងៃស្អែកនេះគេនាំយកបត់ទៅកប់ហើយគេកប់ទាំងរស់ណាបបៃតាបានបញ្ជាឲ្យនាយសុនន្ទៈសារថីយកបត់នឹងទៅកប់នៅខាងលិចព្រះនគរហ្នឹងហើយមានការយំអោបបត់នឹងមួយយប់ណាមិនបានផ្ទុំអីទេព្រឹកឡើងនាយសារថីនឹងក៏បាន
នាំព្រះបរមពោធិសត្វទៅដល់សេះមង្គលដោយរត់ហ្នឹងក៏ជារត់មង្គលទៅទៀតនាំទៅខាងកើតព្រះនគរមិនបានទៅខាងលិចព្រះនគរទេទៅខាងកើតព្រះនគរតែព្រះមេដានឹងស្លុតបតីណាស្លុតបតីខ្លាំងណាស់ព្រោះឃើញគេនាំបត់យកទៅកប់ហើយណាហើយទៅដល់ទីនោះព្រះបរមពោធិសត្វក៏បានដឹងថាបានផុតអំពីព្រះនគរហើយក៏មានបតីត្រេកអររីករាយនាយសុនន្ទសារថីក៏ចុះទៅដោះគ្រឿងអលង្ការពីព្រះរាជបុត្រហើយក៏ទុកក្នុងទីកន្លែងមួយខ្លួនឯងហ្នឹងក៏ទៅកប់ទៅកាប់ដីជីកដីណាជីកដីទៅតែបរមពោធិសត្វក៏ដឹងថាផុតអំពីព្រះនគរហើយក៏លៀតដៃដៃដែលមិនព្រមកំរើកសោះអស់16ឆ្នាំលៀតដៃទៅក៏ធម្មតាសាក់មើលកម្លាំងយកដៃស្ដាំច្បាច់ដៃឆ្វេងយកដៃឆ្វេងច្បាច់ដៃស្ដាំស្ទាបចុះឡើងទៅក៏ប្រកដីធម្មតាហើយក៏ចាប់ផ្ដើមសណ្ដោកនៅជើងសណ្ដោកលៀតសណ្ដោកនៅជើងទាំងពីរទៅហើយក៏យកដៃនឹងស្ទាបនៅជើងក៏ក្រោកឡើងក្រោកចង់ដឹងថាតើកម្លាំងនឹងប៉ុណ្ណាក៏ចាប់នៅរាជរដ្ឋរាជរដ្ឋនឹងចាប់ឡើងលើកឡើងកវីកវាត់ទៅកម្លាំងខ្លាំងក្លាព្រះបរមពោធិសត្វដឹងថាមានកម្លាំងហើយក៏ຕົកទៅຕົករត់ដឹងទៅជួបនីសារថៃនីសារថៃនោះក៏បានដឹងអីទេបានដឹងថាជាព្រះរាជបុត្រអីឈរពីក្រោយខ្នងអីទេព្រះបរមពោធិសត្វសួរទៅតែអ្នកឯងនឹងជីកដីធ្វើអីថាជីកបុត្ររបស់ព្រះរាជាបាទការសក្ការីជីកកប់ទៅហើយយ៉ាងម៉េចបានត្រូវកប់ព្រះរាជបុត្រថាព្រះរាជបុត្រដឹងជាមនុស្សកាកិណីអត់ញ័យអត់ស្ដីមក5 6 10ឆ្នាំហើយព្រមញ័យអីសោះឥឡូវកប់ចោលថាយើងជាព្រះរាជបុត្រយើងមានបានកោថ្លង់ខ្វិនណេដាហើយក៏មិនស្ដីនិយាយមិនជាបានកលេចមើលអីព្រះបរមពោធិសត្វអីដែរព្រោះចំណាំបានព្រះបរមពោធិសត្វហ្នឹងតាក់តែងវេសកម្មទេវបុត្រហ្នឹងមកតាក់តែងថ្វាយព្រះបរមពោធិសត្វចំណាំបានរហូតដល់តែបានដឹងថាជាព្រះបរមពោធិសត្វហើយបានប្របួលបានប្របួលព្រះបរមពោធិសត្វហ្នឹងឲ្យចូលទៅក្នុងវាំងវិញចូល
បានពោលថាបបិទ្ធបរិជ្ជបតណាសូមទ្រង់ស្ដេចមកទូព្រះបង្គំជាខ្ញុំនឹងនាំទ្រង់ទៅកាន់ដំណាក់របស់ព្រះអង្គណាសូមទ្រង់សោយរាជ្យសេចក្តីចម្រើននឹងមានដល់ព្រះអង្គដល់ទ្រង់ទ្រង់នឹងធ្វើអីនៅក្នុងព្រៃនេះនោះណាត្រឡប់ទៅក្នុងព្រះនគរវិញទៅព្រះបរមពោធិសត្វបានបូថាណែនីសារថីរីសម្បត្តិណាដែលខ្ញុំក៏បីបានដោយអធម្មចរិយៈការប្រព្រឹត្តមិនប្រកបដោយធម៌ខ្ញុំមិនត្រូវការដោយរីសម្បត្តិនោះឬដោយជនជាញាតឬក៏ដោយទ្រព្យទេយើងចង់បានទេនៅរីសម្បត្តិណាដែលមិនប្រកបដោយធម៌នៃថាការរស់នៅការប្រព្រឹត្តធ្វើឲ្យអ្នកដតីមានសេចក្តីទុកណាការសម្លាប់អ្នកដតីចឹងគឺជាការមិនប្រកបដោយធម៌ញេសារថីថាបោះបិទ្ធបរិជ្ជបតសូមទ្រង់ស្ដេចទៅអំពីទីនេះហើយញ៉ាំងទូព្រះបង្គំជាខ្ញុំឲ្យបាននៅរង្វាន់ជាទីត្រេកអរណាបោះបិទ្ធបរិជ្ជបតកាលបើព្រះអង្គស្ដេចយាងទៅហើយព្រះរាជបិតានិងព្រះមាតាក៏បីប្រទានរង្វាន់ដល់ទូព្រះបង្គំជាខ្ញុំណាចង់បានរង្វាន់ឲ្យព្រះអង្គត្រឡប់ទៅវិញបបិទ្ធរាជបុត្រការដែលទ្រង់ស្ដេចទៅហើយពួកស្រីស្នំនិងពួករាជកុមារពួកឈ្មួញនិងពួកព្រាហ្មណ៍ជនទាំងអបានោះមានចិត្តត្រេកអរក៏បីឲ្យរង្វាន់ដល់ទូព្រះបង្គំជាខ្ញុំបបិទ្ធរាជបុត្រការទ្រង់ស្ដេចទៅហើយពួកមរដំរីពួកពលរដ្ឋាព្រះអង្គពួកពលរដ្ឋពលថ្មើរជើងជនទាំងអបានោះមានចិត្តត្រេកអរក៏បីឲ្យរង្វាន់ដល់ទូព្រះបង្គំជាខ្ញុំបបិទ្ធរាជបុត្រការដែលទ្រង់ស្ដេចទៅពួកជនបទនិងពួកនិគមមានធញ្ញាហាច្រើនដែលមកប្រជុំគ្នាក៏បីឲ្យគ្រឿងបណ្ដាការទាំងឡាយដល់ទូព្រះបង្គំជាខ្ញុំណែនឹងនេសាទហើយនឹងបងព្រះអរំពុរិស័តឲ្យត្រឡប់ទៅវិញដើម្បីខ្លួនឯងនឹងបានរង្វាន់បាននៅការបូជាអំពីអ្នកដតីទោះអាចធ្វើឲ្យព្រះអង្គនឹងចេះនិយាយចេះស្ដាប់អាចក្រោកបានអញ្ចឹងខ្លួនឯងចង់បានរង្វាន់បានព្រះបរមពុរិស័ទពោលថាខ្ញុំដែលប្រមាតាបីតាអ្នកដែរអ្នកនិគមនិងពួករាជកុមារទាំងពួងបានលះចោលហើយផ្ទះរបស់ខ្លួនខ្ញុំមិនមានទេខ្ញុំអត់មានផ្ទះទេខ្ញុំដែលប្រមាតាបានអនុញ្ញាតឲ្យទទួលរាជ7ថ្ងៃហើយខ្ញុំដែលប្របីដាលះចោលហើយខ្ញុំនឹងបួសនៅក្នុងព្រៃតែម្នាក់ឯងមិនប្រាថ្នានៅកាមទាំងឡាយឡើយណាថាខ្ញុំមិនមានផ្ទះទេប្របីដាបានលះបង់ខ្ញុំហើយតែ
ហើយខ្ញុំក៏បានសោយរាជបាន7ថ្ងៃដែរណែហើយពួកអ្នកនគរអ្នកនិគមអ្នកដែនក៏បានលះបង់ខ្ញុំហើយខ្ញុំនឹងបួសក្នុងព្រៃនេះតែម្នាក់ឯងមិនតាថ្នាដោយការទាំងឡាយឡើយដល់វិញអត់បានត្រូវការដោយការមកគុណទាំងឡាយទេបានព្រះបរមពុទ្ធសាសន៍បន្តទៀតថាសេចក្តីប្រាថ្នាជាផលតែងសម្រេចដល់ខ្ញុំកាលមិនប្រញាប់ប្រញាល់អស់16ឆ្នាំណាកាលជាយាមមក16ឆ្នាំមិនប្រញាប់នោះខ្ញុំជាអ្នកដែលមានប្រមចរិយធម៌ចាស់ខ្លាហើយណែនាយសារថីអ្នកចូលដឹងយ៉ាងនេះចុះប្រយោជន៍ដល់ប្របីតែងសម្រេចដល់ខ្ញុំការមិនប្រញាប់ប្រញាល់ខ្ញុំជាអ្នកមានប្រមចរិយធម៌ចាស់ខ្លាហើយខ្ញុំចេញផុតហើយនឹងមានភ័យអំពីណាណាចេញផុតអំពីកាមគុណដែលរបីដានឹងត្រូវរៀបចំលើកនៅរាជសម្បត្តិនោះឲ្យបត់គ្រប់គ្រងបន្តអញ្ចឹងក៏ការព្យាយាមរបស់ព្រះបរមពុទ្ធសាសន៍មក16ឆ្នាំដោយសេចក្តីអត់ធ្មត់ឥឡូវនេះបានសម្រេចហើយបានសម្រេចដោយសេចក្តីប្រាថ្នាចានការដែលបំពេញនៅកិច្ចការងារអវ័យឯណានេះមួយដោយមិនប្រញាប់ប្រញាល់ដោយមិនប្រញាប់នោះគឺជាការបំពេញនៅបារមីឲ្យចាស់ខ្លាធ្វើកិច្ចការងារណាក៏បានសម្រេចសេចក្តីព្យាយាមនៅក្នុងកិច្ចការងារនោះចាំយើងបន្តថាទៀតទៅបីថាភ្លៀងមកក៏មកទៅថាស្ដាប់ពធចេះតែស្ដាប់ទៅបីបានចំណេញពេលវេលានឹងព្រះបរមពុទ្ធសាសន៍ព្រះអង្គតែបានពោលអំពីការដែលព្រះអង្គសម្រេចនៅប្រយោជន៍ដោយការមិនប្រញាប់ប្រញាល់អស់16ឆ្នាំជាអ្នកដែលមាននៅប្រមចរិយធម៌នឹងចាស់ខ្លាហើយហើយនៃសារដ្ឋ័យនឹងក៏បានពោលថាត្រង់មានព្រះបន្ទូលពីរោះមានព្រះបន្ទូលនឹងក្បោះក្បាយយ៉ាងនេះហេតុអ្វីបានជាត្រង់មិនមានព្រះបន្ទូលក្នុងសំណាក់នៃពវេតាបៃតាក្នុងពេលនោះដែលព្រះអង្គមានព្រះបន្ទូលពីរោះយ៉ាងនេះមានព្រះបន្ទូលក្បោះក្បាយយ៉ាងនេះមិនក៏មិនមានព្រះបន្ទូលនឹងក្នុងសំណាក់មេតាបៃតាទៅដែលព្រះបរមពុទ្ធសាសន៍ប្រាប់អំពីមូលហេតុដែលព្រះអង្គមិនព្រមមានព្រះបន្ទូលនឹងចំពោះនេសាទថៃថាខ្ញុំមិនមែនខ្វិនព្រោះមិនមានសញ្ញាទេមិនមែនខ្វិននឹងព្រោះមិនមានសញ្ញាទេហើយខ្ញុំក៏មិនមែនថ្លង់ព្រោះមិនមានសោតតប្រសាទដែរ
ខ្ញុំមិនមែនក្រមិនមែនកព្រោះមិនមានជីវហាទេមិនមែនជីវហាមិនមានជីវហាប្រសាទនោះទេអ្នកកុំសម្គាល់ខ្ញុំថាជាមនុស្សកឡើយខ្ញុំរលឹកឃើញនៅជាតិមុនជាជាតិដែលខ្ញុំបានសោយរាជលុះខ្ញុំសោយរាជក្នុងជាតិនោះហើយខ្ញុំធ្លាក់ទៅក្នុងនរកគួរឲ្យភ័យខ្លាចគួរឲ្យស្ញើណាស់ហើយព្រះបរមពុទ្ធសាសន៍បន្តទៀតថាខ្ញុំសោយរាជក្នុងជាតិនោះអស់20ឆ្នាំហើយបានឆេះនៅក្នុងនរកអស់80000ឆ្នាំខ្ញុំខ្លាចរាជនោះខ្ញុំឲ្យពមេតាបបៃតាកុំឲ្យអភិសាយខ្ញុំក្នុងរាជសម្បត្តិឡើយព្រោះហេតុនោះបានជាខ្ញុំមិននិយាយក្នុងសំណាក់នៃពមេតាបបៃតាក្នុងកាលនោះខ្លាចពមេតាបបៃតានឹងឲ្យសោយរាជចឹងបានជាខ្ញុំមិននិយាយមិនពោលក្នុងសំណាក់នៃពមេតាបបៃតាក្នុងកាលនោះព្រះរាជបិតាបានឲ្យខ្ញុំអង្គុយលើព្រះអុរុអង្គុយលើផ្លូវលើទ្រូងហើយទ្រង់វិនិច្ឆ័យក្តីថារៀបរាប់ណាការខ្លួនឯងនៅក្មេងថាអ្នកទាំងឡាយចូលសម្លាប់ចោលមួយអ្នកនេះចូលចងចោលម្នាក់ចូលធ្វើចោលមួយអ្នកហ្នឹងឲ្យប្រឡាក់ដោយទឹកក្បុងហើយចូលដោតនៅចោលមួយអ្នកលើឈើស្រួចនឹងបបៃតាវជាគេណាព្រះរាជបបៃតាត្រាស់បង្គាប់មហាជនដោយប្រការដូច្នេះលោកខ្ញុំស្ដាប់នៅវាចាដ៏អាក្រក់នោះដែលព្រះរាជបបៃតាដែលព្រះរាជបបៃតាត្រង់ត្រាស់ហើយខ្ញុំមិនកោទេតែមានភេទដូចជាមនុស្សកោខ្ញុំមិនខ្វិនទេតែសន្មតថាដូចជាខ្វិនខ្ញុំបាននៅជ្រមុជជ្រមុលក្នុងម៉ោតនិងករិយស័ករបស់ខ្លួនជីវិតរបស់សត្វលំបាកផងតិចផងជីវិតនោះប្រកបដោយទុក្ខបុគ្គលណាអាស្រ័យនៅជីវិតនេះហើយក៏បីធ្វើនៅពីដែលហេតុណានេះមួយណាបកលណាអាស្រ័យនៅជីវិតនេះហើយក៏បីធ្វើនៅពីដែលហេតុណានេះមួយព្រោះមិនបានបញ្ញាផងព្រោះមិនឃើញធម៌ផងព្រះអង្គព្រះបរមពុទ្ធសាសន៍បញ្ជាក់ថាជីវិតនេះមានប្រមាណតិចណាស់បកលមិនគួរក៏បីធ្វើពីតគ្នានឹងគ្នាឡើយសេចក្តីប្រាថ្នាជាផលតែងសម្រេចដល់ខ្ញុំការមិនប្រញាប់ប្រញាល់ខ្ញុំជាអ្នកមានប្រមចរិយធម៌ចាស់ខ្លាហើយអ្នកនេសារថៃអ្នកចូលដឹងយ៉ាងនេះចុះប្រយោជន៍ដល់ប្របីតែងសម្រេចដល់ខ្ញុំការមិនប្រញាប់ប្រញាល់ខ្ញុំជាអ្នកមានប្រមចរិយធម៌ចាស់ខ្លាហើយខ្ញុំចេញផុតហើយខ្ញុំនឹងមានភ័យអំពីណាតែបរមពុទ្ធសាសន៍ពោលអំពីសេចក្តីទុកដែលជីវិតនេះជួបប្រទះណាហើយយើងមិនក៏បីនឹងសាងនៅសេចក្តីទុកនោះចំពោះអ្នកដតីហ្នឹងគឺ
ព្រះបរមពុទ្ធសាសព្រះអង្គសម្ដែងនៅព្រះធម៌ដល់នេសាទថៃនឹងហើយនេសាទថៃការដែលស្ដាប់នៅធម៌របស់ព្រះបរមពុទ្ធសាសហើយក៏មានសេចក្តីជ្រះថ្លាចង់បួសចង់បួសជាមួយនឹងព្រះបរមពុទ្ធសាសបានពោលថាបើប៉ិតពរិយបត្រទូព្រះបង្គំជាខ្ញុំនឹងបួសក្នុងសំណាក់ព្រះអង្គបើប៉ិតពរិយបត្រដល់ចម្រើនសូមទ្រង់ត្រាស់ហៅទូព្រះបង្គំជាខ្ញុំឲ្យបួសផងទូព្រះបង្គំជាខ្ញុំពេញចិត្តនឹងបព្វជិយដែរនឹងនេសាទឲ្យសូមបួសជាមួយនឹងព្រះបរមពុទ្ធសាសបានព្រះបរមពុទ្ធសាសគិតថាមិនអាចឲ្យបួសភ្លាមទេណាឲ្យទៅប្រាប់ដំណឹងដល់ពួកអ្នកនគរសិនទៅបានព្រោះថាណេសាទថៃអ្នកចូលបកររត់ហើយជាអ្នកមានបំណុលសឹមមកចុះព្រោះថាបព្វជិយរមែងសម្រាប់ដល់បុគ្គលមិនមានបំណុលបព្វជិយកម្មនេះពួកអិសីសរសើរហើយបាននេសាទថៃថាសេចក្តីចម្រើនចូលមានដល់ត្រង់ពាក្យណាដែរត្រង់បានថ្លែងហើយទូព្រះបង្គំជាខ្ញុំនឹងធ្វើតាមពាក្យនោះត្រង់ដែលទូព្រះបង្គំជាខ្ញុំអង្វរហើយគួរធ្វើតាមពាក្យរបស់ទូព្រះបង្គំជាខ្ញុំផងសូមត្រង់ស្ដេចគង់នៅក្នុងទីនេះដរាបដល់ទូព្រះបង្គំជាខ្ញុំនាំព្រះរាជាមកដល់ប្របីតារបស់ត្រង់ទតឃើញហើយសំជាមានបតីត្រេកអររីករាយសូមព្រះអង្គកុំយាងទៅណាអីទូព្រះបង្គំជាខ្ញុំនឹងនាំនៅព្រះមេដាបៃតាមកជួបព្រះអង្គក្នុងទីនេះព្រះបរមពុទ្ធសាសន៍បានតបថាណេនេសារថីអ្នកនិយាយពាក្យណានឹងខ្ញុំនឹងធ្វើតាមពាក្យរបស់អ្នកនោះឯខ្ញុំមានបំណងដើម្បីនឹងជួបព្រះបិតារបស់ខ្ញុំដែលទ្រង់ស្ដេចយាងមកក្នុងទីនេះដែរមនីសម្លាញ់អ្នកទៅហើយចូលមកវិញចូលប្រញាប់ណាចូលត្រឡប់ទៅសិនចុះអ្នកប្រាប់នៅសេចក្តីសុខដល់ញាតិទាំងឡាយអ្នកដែលខ្ញុំប្រាប់ហើយក៏បីក្រាបទូលនៅការថ្វាយបង្គំចំពោះព្រះមេដាបិតានឹងព្រះបរមពុទ្ធសាសនឹងឲ្យទៅប្រាប់ចំពោះព្រះមេដាបិតាព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថានិសាទថៃក៏បានចាប់ប្របាទានៃព្រះមហាសត្វនោះហើយក៏ធ្វើប្រតិកសិនព្រះមហាសត្វនោះរួចឡើងជិះរត់មកចូលទៅកាន់រាជទ្វីនាំត្រឡប់ទៅវិញទៅក្នុងកាលនោះកាលដែលនេសាទថៃបោះរត់ទៅកាន់រាជវាំងវិញព្រះបរមពុទ្ធសាសន៍មានបតីដើម្បីបួសក្នុងទីនោះឯងក្នុងកាលនោះព្រះអិនក៏បានជ
ជ្រាបក្នុងព្រះតីរបស់ព្រះបរមពុទ្ធស័ក្តិក៏បានឲ្យវេសកម្មទេវបុត្រនិមិត្តនៅបណ្ណសាលាទីយង្ក្រមស្រះបោកករណីជាទីរីករាយសម្រាប់អ្នកបួសប្រមាណជាទំហំ3យោជន៍ទំហំ3យោជន៍សម្រាប់ព្រះបរមពុទ្ធិស័ក្តិនឹងអាស្រ័យនៅនឹងទីនោះក៏មានបណ្ណសាលាមានទីចង្ក្រមមានស្រះទឹកស្រះបោកករណីហើយមានទឹកក្តៅអ៊ុនអ៊ុនដែលវេសកម្មទេបុត្រនឹងនិមិត្តថ្វាយហើយក៏បានសរសេរនៅអក្សរនៅក្នុងបណ្ណសាលានឹងថាអ្នកណាដែលប្រាថ្នាដោយការបួសសូមប្រើប្រាស់នៅបណ្ណសាលានេះនឹងគ្រឿងស្ទៀកដណ្ដប់ជាអ្នកបួសក្នុងទីនេះចុះព្រះបរមពុទ្ធិស័ក្តិទៅឃើញយ៉ាងនឹងក៏បានដឹងថានេះគឺជាការរៀបចំរបស់ព្រះអិនបានចាត់ចែងហើយក៏ត្រង់ប្រភ្នោះក្នុងទីនោះទៅណាដោះនៅគ្រឿងអលង្ការសម្លៀកបំពាក់របស់កុហកហើយត្រោត្រំនៅសម្ពុតដែលជារបស់អ្នកបួសចងនៅចដាសម្រាប់អីសីនឹងបួសក្នុងទីនោះទៅណាញ័យពីនេសារថីដែលត្រឡប់ទៅដល់ព្រះនគរពមេតាតតឃើញនៅរត់នឹងតទេដបងឃើញគេនាំបុតទៅឥឡូវនឹងមកតែតទេអញ្ចឹងនឹកស្មានថាបុតរបស់យើងនឹងស្លាប់ហើយក៏មានព្រះនេតនឹងពូពេញទៅដោយព្រះអសុទឹកភ្នែកត្រង់ព្រះកន្សែងរមិលមើលទៅនីសារថីនោះដែលមកវិញតែឯងដែលគិតថានេសារថីនេះសម្រាប់កូនបង្កើតរបស់អញហើយទៅមកវិញយំណាយំទៀតហើយពេលឃើញរាជរដ្ឋនឹងមកទៅទេអញ្ចឹងចាំទៅក៏បានពោលថាកូនរបស់អញចម្រើនផែនដីនេសារថីកប់ក្នុងផែនដីដោយពិតពួកសត្រូវរបែងត្រែកអដោយពិតពួកជនមានពីត្រែកអហើយដោយពិតព្រោះឃើញនេសារថីសម្រាប់កូនបង្កើតរបស់អញហើយមកវិញមនាងទួញសោកព្រះមេដាតតឃើញរតតេក៏មាននៅបណេតពុពេញទៅដោយព្រះអសុទ្រង់ព្រះកន្សែងសួរនេសារថីនោះដែលមកវិញតឯងក៏បានសួរថាកូនរបស់ខ្ញុំនោះជាមនុស្សកឬជាមនុស្សខ្វាន់ឬអ្វីការអ្នកកប់ទៅក្នុងផែនដីក្នុងការនោះកូនរបស់ខ្ញុំមានបានពីលៀបយំដែរឬទេមនីសារថីអ្នកចូលប្រាប់ទឿងនោះដល់ខ្ញុំថាពេលដែលអ្នកកប់កូនរបស់ខ្ញុំទៅក្នុងដីទៅមានបានឃើញកូនរបស់ខ្ញុំនឹងយំទេហ្នឹងបានថាអ្នកចូលប្រាប់ខ្ញុំមក
តើកូនរបស់ខ្ញុំនឹងមានកោមានថ្លង់មានខ្វាន់ដែរឬទេ?ណាកូនរបស់ខ្ញុំនោះជាមនុស្សកោជាមនុស្សខ្វាន់ការអ្នកកប់ទៅក្នុងផែនដីបានកម្រើកដៃនឹងជើងដោយមិនដាច់ដែរចង់ដឹងថាកូននឹងលំបាកអាម៉េចដែលគេកប់ទៅក្នុងដីនោះមានបានកម្រើកអីខ្លះដែរទេមនាននីសារថៃអ្នកដែលខ្ញុំសួរហើយចូលប្រាប់រឿងនោះចង់ដឹងណាសម័យមើលគេដែលគេយកកូនទៅកប់ទៅក្នុងដីអញ្ចឹងមិនដឹងថាកូននឹងຕົកបណ្ណាតម្រងដាច់ខ្យល់មិនដឹងថាត្រូវប្រឹងកម្រើកដៃប្រឹងកម្រើកជើងបណ្ណាដែលគេកំពុងទៅកប់កូននឹងនីសារថៃក៏បានពោលតបទៅវិញថាបបិទ្ធពនាងជាម្ចាស់បើពនាងឲ្យអភ័យដល់ទូព្រះបង្គំជាខ្ញុំហេតុណាដែលខ្ញុំបានលឺហើយបានឃើញហើយក្នុងសំណាក់នៃព្រះរាជបុត្រទូព្រះបង្គំជាខ្ញុំនឹងក្រាបទូលនៅហេតុនោះដល់ពនាងពនាងអភ័យទោសដល់ខ្ញុំសិនមកចាំខ្ញុំប្រាប់ពនាងទេវីក៏បានពោលថាមនានីសាអថៃសំឡាញ់ខ្ញុំឲ្យអភ័យដល់អ្នកហេតុណាដែលអ្នកបានលឺហើយឬបានឃើញហើយក្នុងសំណាក់នៃព្រះរាជបុត្រអ្នកកំផិតភ័យចូលប្រាប់ហេតុនោះដល់ខ្ញុំនីសាអថៃពោលថាព្រះរាជបុត្រនោះមិនមែនកោទេព្រះរាជបុត្រនោះមិនមែនខ្វិនទេឯព្រះរាជបុត្រនោះមានព្រះបន្ទូលក្បោះក្បាយបានលឺថាព្រះរាជបុត្រនោះត្រង់ខ្លាចរាជទើបបានជាធ្វើជាពុតបុតច្រើនយ៉ាងប្រាប់ពនាងទេវីបានថាព្រះរាជបុត្រនោះត្រង់រលឹកឃើញនៅជាតិមុនជាជាតិដែលត្រង់សោយរាជលុះត្រង់សោយរាជក្នុងទីនោះហើយធ្លាក់ទៅក្នុងនរកគួរស្ញែងព្រះរាជបុត្រនោះបានសោយរាជក្នុងទីនោះអស់20ឆ្នាំគត់ហើយបានឆេះនៅក្នុងនរកអស់80,000ឆ្នាំព្រះរាជបុត្រនោះទ្រង់ខ្លាចរាជនោះហើយក៏តាំងបតីថាព្រះរាជបិតាព្រះរាជមាតាកុំអភិសេកអញក្នុងរាជព្រោះហេតុនោះទើបព្រះរាជបុត្រមិនមានព្រះបន្ទូលក្នុងសំណាក់នៃព្រះមាតានិងព្រះបិតាក្នុងកាលនោះព្រះរាជបុត្រនោះបរិបូរដោយអវយវៈតូចធំមានកម្ពស់និងទំហំដ៏សមសួនមានព្រះបន្ទូលដ៏ក្បោះក្បាយមានបញ្ញាទ្រង់ឋិតនៅក្នុងផ្លូវសួគ៌បើពនាងមានប្រាថ្នាដើម្បីឃើញព្រះរាជបុត្រជាកងបង្ការរបស់ពនាងសូមពនាងយាងទៅចុះទេមយៈកុមារគង់នៅទីណាទូព្រះបង្គំជាខ្ញុំនឹងនាំពនាងដល់ទីនោះប្រាប់មាតាអបណាទៅណាឮថាបុត្រមិនមែនជាមនុស្សក៏មិនមែនមនុស្សថ្លង់មិនមែនមនុស្សខ្វិនអញ្ចឹងហើយមានព្រះបន្ទូលក្បោះក្បាយមានរាងសមសួនកម្ពស់និងមាតនឹងល្អយ៉ាងនឹងចង់ឃើញបុត្របណ្ណាទៅស្វាងអស់សេចក្តីຕົកហ្នឹងរឿងលោកនេះយ៉ាងឯងមានការសោយសោកជាមួយនឹងរឿងដែលជាហេតុនាំឲ្យຕົកហ្នឹងហើយត្រេកអររីករាយជាមួយនឹងរឿងដែលពេញចិត្តនឹងឯងនឹងក្នុងការនងប្របាទការសក្ការីខន្តិលឺនាយសាថៃតាប៉ុណ្ណឹងក៏បញ្ជាឲ្យពួកអ្នកនគរពួកស្រីស្នំកដារណីដែលចង់ទៅឃើញព្រះរាជបុត្រនឹងឲ្យរៀបចំរត់រៀបចំទឹមសេះធ្វើដំណើរទៅជាមួយយើង
បានបញ្ជាថានេសាទថៃទាំងឡាយចូលទឹមសេះក្នុងរដ្ឋទាំងឡាយណែចូលចង់ដង្គន់នាដំរីណែសាំងនឹងស្គរចូលលន់សំឡេងឡើងស្គរមានមុខតែម្ខាងចូលលន់សំឡេងឡើងស្គរដែលគេពីសល្អហើយចូលបន្លឺសំឡេងស្គរមានសំឡេងពីរោះចូលលន់សំឡេងឡើងទាំងពួកអ្នកនិគមចូលទៅតាមយើងចោះយើងនឹងទៅឲ្យអវាទដល់កូនរបស់យើងចង់ទៅទូមានកូនទៅមើលកូនទូមានឬក៏ឯងទូមានហើយថាពួកស្រីស្នំនឹងរាជកុមារពួកឈ្មួយនឹងពួកព្រាមចូលនាំគ្នាតឹមយានដោយឆាប់យើងនឹងទៅឲ្យអវាទដល់កូនរបស់យើងពួកម៉ោដំរីពួកពលសេះពលរត់និងពលថ្មើរជើងចូលនាំគ្នាតឹមយានឲ្យឆាប់យើងនឹងទៅឲ្យអវាទដល់កូនរបស់យើងណាពួកជនបត់មកប្រជុំគ្នាទាំងអស់អ្នកនិគមក៏មកប្រជុំគ្នាហើយចូលទឹមនៅយានឲ្យឆាប់យើងនឹងទៅឲ្យអវាទដល់កូនរបស់យើងហើយសម្បើមណាគិតក៏ក្រែងនាំគ្នាទៅជួបបត់នោះហើយនេសាទថៃក៏បាននាំយកនៅសេះសន្ធប់ទាំងឡាយដែលជាពិហនៈមានសន្ទុះបលឿនដែលតឹមហើយចូលទៅកាន់ព្រះរាជទ្វារក្រាបទូលព្រះរាជាថាបបិទ្ធព្រះសម្បត្តិទេពសេះទាំងឡាយនេះទូព្រះបង្គំជាខ្ញុំនឹងបានតឹមរួចហើយព្រះរាជាក៏បានពិនិត្យមើលទៀតថាពួកសេះធាត់ណារំលែងសាបសូន្យចាក់សន្ទុះហើយពួកសេះស្គមរំលែងសាបសូន្យចាក់កម្លាំងធាត់ក៏មិនឲ្យយកស្គមក៏មិនឲ្យយកដែរធាត់នឹងដើរយឺតដែររត់យឺតហើយស្គមនឹងកម្លាំងខ្សោយអ្នកទាំងឡាយត្រូវវាបង់នៅពួកសេះស្គមនិងសេះធាត់ចេញហើយទឹមតែសេះដែលប្រកបដោយវ័យសម្បល់សន្ទុះនឹងកម្លាំងវិញឲ្យទឹមសេះល្អទៅហ្នឹងហើយលំដាប់នោះព្រះរាជាក៏ទ្រង់បញ្ញាឡើងគង់នៅរដ្ឋដែលនាយសារថីទឹមហើយត្រង់ត្រាស់នឹងស្នំស្រីស្នំថានាងទាំងឡាយទាំងអស់គ្នាចូលទៅតាមយើងចុះនាងទាំងឡាយចូលប្រដាប់ដោយមាសទាំងឡាយហើយកាន់យកនៅផ្លិតមកុដប្រកាន់ប្រខ័នស្វេតឆ័ត្រនឹងស្បែកជើងរួចឡើងជិះរត់មកនាំយកទៅអភិសេកបុត្រនៅព្រៃហ្មងណាមកតបពីនោះមកព្រះរាជាបានឲ្យនាយសារថីដើរមុខហើយត្រង់ស្ដេចយាងទៅទៅកាន់ព្រះតេមយៈកុមារណាទៅជួបព្រះតេមយៈកុមារនៅក្នុងទីណាព្រះអង្គក៏យាងទៅក្នុងទីនោះយ៉ាងឆាប់ហ្នឹងតេមយៈកុមារព្រះតេមយៈកុមារឃើញបបីដាកំពុងស្ដេចយាងមកហាក់ដូចជារងរឿងដោយដៃជះដែលពួកអាមាត្យពួកអ្នកកាន់ព្រះខ័នហែហោមហើយទើបត្រាស់សួរបីដាថាបបិទ្ធបៃតាព្រះអង្គមានសេចក្តីសុខដែរឬទេណាទៅដល់ជួបសន្តិសណាមេដាបៃតាព្រះអង្គអត់មានអភិទេឬណាហើយពួករាជកញ្ញាទាំងអស់ហ្នឹងជាមេដារបស់ខ្ញុំហ្នឹងមានរោគដែរឬទេណាមានសេចក្តីសុខទុកយ៉ាងណាហ្នឹងហើយសន្តិសណាជាមួយនឹងបៃតាឃើញបៃតាមេដាឃើញមានភាពអិសរិយយសទៅជួបបុតអញ្ចឹងក៏មានបតីរីករាយនឹងហើយមេបៃតាហ្នឹងក៏
បានពលរតៈចំណេះសណ្ដាជាមួយនឹងបុត្រនឹងច្រើនណាហើយក្រោយមកស្លេះសិនណាណាចាំស្អែកណាអាចបន្តទៀតណាខាងសូមអនុមោទនីទុក្ខបត្តាចនន្តំខាភយាបត្តាចនភយាសោកាបត្តាចនិសោកាហន្តសំពេបេតាអនិដោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុំសូមឲ្យតើដែលដល់ហើយនៅភ័យសូមឲ្យជាសត្វបាត់ភ័យតើដែលដល់ហើយនៅសេចក្តីសោកសូមឲ្យសេចក្តីសោកតើសូមអនុមោទនីហើយដូចយើងបានសិក្សានៅក្នុងប្រវត្តិរបស់ព្រះតេមិយៈកុមារក៏បានឃើញអំពីសេចក្តីព្យាយាមរបស់ព្រះបរមពោធិសត្វដែលមានការខំប្រឹងប្រែងអត់ធ្មត់នៅភាពលំបាកគ្រប់យ៉ាងដែលកើតមានអស់រយៈពេល16ឆ្នាំតម្រង់នឹងបានចេញអំពីព្រះនគរឥឡូវនេះព្រះបរមពោធិសត្វបានចេញផុតមកហើយបានបួសជាតបស្សរសីក្នុងព្រៃដែលវេសកម្មទេបុត្រនិមិត្តថ្វាយប្រមាណជា3យោជន៍ប្រមាណជា3យោជន៍ក្រោយពីព្រះមេត្តាប្របីតាបានដឹងថាបុត្ររបស់ខ្លួននឹងមិនមែនជាមនុស្សគោណាមិនមែនជាមនុស្សថ្លង់ហើយក៏មិនមែនជាមនុស្សខ្វិនទេថែមទាំងមានអវយវៈនឹងសំរុំទាំងកម្ពស់ទាំងមាឌនឹងក៏សំរុំសម្ដីភាសានឹងក៏ក្បោះក្បាយល្អណាស់នឹកសប្បាយចិត្តចង់ទៅទូមាឌបុត្រណាកុំឲ្យបុត្រនឹងលះបង់ចោលចាក់ព្រះនគរណាឲ្យពួកអ្នកបម្រើផ្សេងផ្សេងនាំយកនៅគ្រឿងសម្រាប់អភិសេកដើម្បីរៀបចំអភិសេកព្រះបរមពោធិសត្វនេះព្រះជាព្រះបាទកាសកលាជនិងពនាងទេវីដែលដែរជាពមេតាបានធ្វើដំណើរជាមួយនឹងសេនាទាំងឡាយផ្សេងផ្សេងនិងពួកអ្នកស្រុកអ្នកនិគមគ្រប់ជនបទទាំងអស់ហ្នឹងក៏នាំគ្នាទៅជួបព្រះបរមពោធិសត្វព្រះបរមពោធិសត្វបានឃើញបបីតាកំពុងដាច់ញៀងមកអញ្ចឹងណាដែលមានសភាពហាក់ដូចជារុងរឿងដល់ដាច់ជាដែលមានពួកអាមាត្យអ្នកកាន់ប្រខ័ណ្ឌហែហោបហើយពេលដែលឃើញបបីតាមកក៏សាក់សួរទទួលបបីតា
ឲ្យកាន់ទីអាសនៈដ៏សមគួរឲ្យស័ក្តិសួរសុខទុក្ខបបពិតព្រះបិតាព្រះអង្គមានសេចក្តីសុខសប្បាយទេឬបបពិតព្រះបិតាព្រះអង្គមិនមានអពាធទេឬព្រះរាជកញ្ញាទាំងអស់ជាព្រះមេត្តារបស់ខ្ញុំមិនមានរោគទេឬរាជាព្រះបាទកាសកឫជក៏បានពោលតបចំពោះបុត្រវិញថាណែកូនខ្ញុំសុខសប្បាយទេណែកូនខ្ញុំមិនមានជំងឺដំកាត់ទេរាជកញ្ញាទាំងអស់ជាមេត្តារបស់អ្នកមិនមានរោគទេនឹងប្រាប់ទៅបុត្រព្រះបរមពោធិសត្វក៏បានសួរទៀតថាបើពិតព្រះបិតាព្រះអង្គមិនសោយទឹកស្រវឹងទេឬសូរាមិនពេញបតីរបស់ព្រះអង្គទេឬបតីរបស់ព្រះអង្គត្រេកអរក្នុងសច្ចៈក្នុងធម៌និងក្នុងទានដែរឬតើព្រះបិតានឹងមិនបរិភោគមិនសោយទឹកស្រវឹងទេមិនពេញចិត្តនឹងទឹកស្រវឹងទេឬហើយត្រេកអរចំពោះនឹងសច្ចធម៌ត្រេកអរនៅក្នុងគុណធម៌ក្នុងការឲ្យទានដែរឬព្រះជាតបថាអ្នកកូនខ្ញុំមិនផឹកទឹកស្រវឹងទេមួយទៀតសូរាមិនពេញចិត្តខ្ញុំទេឯចិត្តរបស់ខ្ញុំតែងត្រេកអរក្នុងសច្ចៈក្នុងធម៌និងក្នុងទានណាត្រេកអរក្នុងការពោពាក្យពិតហើយនឹងត្រេកអរទៅនៅក្នុងសុចរិតធម៌ទាំងថែមទាំងការត្រេកអរចំពោះការឲ្យទានណាការឲ្យដល់អ្នកដតីលំបាកក្រីក្រហ្នឹងក៏ឲ្យទានជានិច្ចរហូតចឹងមកព្រះពោធិសត្វក៏បានបន្តសំលួរទៀតថាណាយានរបស់ព្រះអង្គមិនខូចទេឬវាហនៈរបស់ព្រះអង្គតែងប្រព្រឹត្តទៅបានដែរឬភៀតិទាំងឡាយជាគ្រឿងដុតកម្ដៅសរីរៈមិនមានដល់ព្រះអង្គទេឬព្រះជាក៏តបវិញថាឯយានរបស់ខ្ញុំឥតមានខូចទេវាហនៈរបស់ខ្ញុំក៏ប្រព្រឹត្តទៅបានដោយស្រួលជាធិទាំងឡាយជាគ្រឿងដុតកម្ដៅសរីរៈមិនមានដល់ខ្ញុំទេព្រះពោធិសត្វសួរទៀតថាជនបទនៅទីប្រទល់ដែនរបស់ព្រះអង្គគឺស្រុកនឹងនិគមរបស់ព្រះអង្គទាំងមូលដែលតាំងនៅកណ្ដាលផែនដីជាស្រុកសម្បូរដែរឬឃ្លាំងនឹងចង្រុកព្រះអង្គបានតម្កល់ទុកស្រួលបួលទេឬទបៃតាតបថាជនបទនៅទីប្រទល់ដែនរបស់ខ្ញុំស្រុកនឹងនិគមទាំងមូលរបស់ខ្ញុំដែលតាំងនៅកណ្ដាលដែនជាស្រុកសម្បូរឃ្លាំងនិងចង្រុកទាំងអស់ខ្ញុំបានតម្កល់ទុកស្រួលបួលហើយបានព្រះពោធិសត្វពោលទៀតថាបបិទ្ធមហារាជព្រះអង្គស្ដេចយាងមកល្អហើយមួយទៀតព្រះអង្គស្ដេចមកមិនមែនអាក្រក់ទេរាជបរោះចូលរៀបចំបល្ល័ង្កជាទីគង់របស់ព្រះរាជា
គឺការដែលយាងមករបស់រាជាដែលជាបិតាគឺមកដោយល្អដែលជាឱកាសដើម្បីនឹងព្រះបរមពោធិសត្វបានសម្ដែងនៅព្រះធម៌ហើយថាព្រះអង្គគង់លើកំរាលស្លឹកឈើដែលគេតាក់តែងហើយសូមព្រះអង្គយកទឹកអំពីនេះលាងព្រះបាទរបស់ព្រះអង្គចុះទទួលរយៈបបពតរាជាស្លឹកនេះដែលអាត្មាភាពចំអិនល្អហើយជារបស់មិនមានរស់ប្រៃបបពតមហារាជសូមព្រះអង្គស្ដេចយាងចុះព្រះអង្គទើបស្ដេចយាងមកដល់ទុកជាភ្ញៀវរបស់អាត្មាហើយហើយបៃតាហ្នឹងជាភ្ញៀវទើបមកដល់ហើយខ្លួនឯងហ្នឹងក៏ទទួលរយៈចំពោះភ្ញៀវដែលបានមកដល់ថ្មីបៃតាក៏បានពោលតបថាខ្ញុំមិនបរិភោគស្លឹកនេះទេព្រោះស្លឹកឈើនេះមិនមែនជាភោជនរបស់ខ្ញុំខ្ញុំបរិភោគតែបាយនៃស្រូវសលីដែលលាយដោយសាច់ដ៏ស្អាតបរិភោគស្លឹកអីមិនជាអាហាររបស់ខ្ញុំមេដាខ្ញុំបរិភោគបាយជាមួយនឹងសាច់ដ៏ស្អាតសេចក្តីអស្ចារ្យកើតមានប្រកបដល់ខ្ញុំព្រោះឃើញលោកនៅស្ងាត់តែម្នាក់ឯងការលោកបរិភោគភោជនបែបនេះសម្បល់នៅតែស្រស់ថ្លាដោយហេតុដូចម្ដេចមើលទៅកូននឹងដូចជាមានសភាពស្ងប់ស្ងាត់ណាស់នៅក្នុងទីនេះដូចជាមិនមានកង្វល់ទាំងសម្បល់ស្បែកហ្នឹងក៏ស្រស់ថ្លាដូចជាមិនមានភាពសៅមកអីសោះហើយគ្រាន់តែបរិភោគភោជនបែបនេះសោះមិនក៏សាច់ស្រស់ថ្លាម្លេះតែសាច់ស្អាតណាគាត់ទៅបរិភោគស្លឹកឈើសោះហ្នឹងបានព្រះពោធិសត្វសម្ដែងនៅព្រះធម៌ចំពោះបៃតាថាបបិទ្ធព្រះរាជាអាត្មាភាពម្នាក់ឯងសឹងលើកំរាស្លឹកដែលតាំងទុកហើយបបិទ្ធព្រះរាជាវណ្ណៈរបស់អាត្មាភាពស្រស់ថ្លាដោយដំណេកម្នាក់ឯងនៅម្នាក់ឯងស្អាតតែស្រស់ថ្លាមិនមានភាពកង្វល់មិនមានភាពលំបាកព្រួយគិតព្រួយពិចារណានោះទេពួកអ្នករសាព្រះរាជាដែលសៀតព្រះខ័ណ្ឌមិនប្រកបដល់អាត្មាភាពទេបបិទ្ធព្រះរាជាវណ្ណៈរបស់អាត្មាភាពស្រស់ថ្លាដោយដំណេកម្នាក់ឯងនោះណាល្អមានមិនមានភាពសៅមកដោយវណ្ណៈឡើយអាត្មាភាពមិនតាមសោកនឹងអារម្មណ៍ដែលកន្លងទៅហើយហើយក៏មិនប្រាថ្នានៅអារម្មណ៍ដែលមិនទាន់មកដល់ញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅដោយវត្ថុដែលលើកឡើងចំពោះមុខហេតុនោះបានជាវណ្ណៈរបស់អាត្មាភាពរមែងស្រស់ថ្លាមានបានទៅនឹកសោយសោកចំពោះអារម្មណ៍ដែលកន្លងទៅហើយណារឿងដែលកន្លងទៅហើយ
ដែលយើងមិនបានដឹងយើងខំប្រឹងទៅតាមយកអារម្មណ៍ដែលកន្លងទៅហើយនឹងយកមកគិតយកមកសោយសោកទៅទៀតនេះជារឿងអវិជ្ជានោះយើងគ្រប់គ្នាដូចជាថារឿងការព្រាត់ប្រាសអញ្ចឹងព្រាត់ប្រាសកូនជាទីស្រឡាញ់ឬក៏អ្នកណាម្នាក់ដែលជាទីស្រឡាញ់ស្លាប់បាត់ទៅហើយកន្លងទៅមួយថ្ងៃពីរថ្ងៃមួយខែពីរខែវាទៅនឹកអារឿងនៅកន្លងទៅហើយនឹងយកមកគិតហើយវាបានទៅចំណាញ់ឯណាវាទៅជារឿងកើតទុកវាទៅជារឿងសោយសោកនេះវិភពអវិជ្ជារបស់សត្វលោកនឹងចឹងរឿងអ្វីក៏ដោយរឿងការបែកបាក់គ្នារឿងឯដែរនៃច្រើនណាមនុស្សយើងច្រើនណាស់ការជួបជុំគ្នាពីមុនមកធ្លាប់សប្បាយរីករាយជាមួយគ្នាធ្លាប់ត្រេកអរជាមួយគ្នាដល់តែឥឡូវហ្នឹងវាទៅជាឆ្លោះគ្នាទៅជារឿងទាស់គ្នាទៅនឹកអារឿងពីមុនមកយកមកគិតយកមកសោយសោកទៅទៀតរឿងដែលកន្លងទៅហើយវាទៅនឹកឃើញអនុស្សាវរីយ៍ឯណាធ្លាប់ដើរលេងឯណាឯណាចឹងទៅនឹកសពនឹកគ្រប់អារឿងដែលកន្លងទៅហើយនឹងយកមកត្រេះរិះយកមកពិចារណាធ្វើឲ្យចិត្តហ្នឹងទៅជាចិត្តដែលមានសេចក្តីសោកណាសត្វលោកណាវង្វេងទៅនៅក្នុងរឿងហ្នឹងឯងចាប់យកនៅអារម្មណ៍ដែលកន្លងទៅហើយហ្នឹងយកមកឲ្យសោយសោកច្រើនរឿងណាស់សត្វលោកសពថ្ងៃមិនថាសម័យណារឿងដែលកន្លងទៅដែលជារឿងដែលនាំឲ្យលំបាកចិត្តនឹងចូលចិត្តរន់នឹករឿងដដែលនឹងយកមកគិតយកមកពិចារណាវាទៅជាថាចង់នឹករឿងហ្នឹងគឺមិនអស់ចិត្តយ៉ាងនេះមួយយ៉ាងនោះមួយគឺមិនសមយ៉ាងនេះវាមិនសមយ៉ាងនោះចូលចិត្តគិតទៅក្នុងរឿងដែលនាំឲ្យកើតទុកនឹងឯងយើងត្រូវដឹងថាបើរឿងណានាំឲ្យកើតទុកយើងគិតធ្វើអីទៅចិត្តទៅចង់គិតផ្លិចណាស់រឹកនឹកណាស់អាហ្នឹងមកវិញយើងប្រឹងផ្លិចហ្នឹងវាដំណើរគ្នានឹងប្រឹងគិតនឹងឯងណាហើយក៏ព្រះបរមពុទ្ធសាសន៍បានពោលថាព្រះអង្គក៏មិនប្រាថ្នានៅអារម្មណ៍ដែរមិនទាន់មកដល់ដែររឿងពេលខ្លះមិនទាន់មានផងមិនទាន់ទាំងកើតឡើងផងប៉ុន្តែយើងគ្រប់គ្នាវានឹកអារឿងដែលមិនទាន់មកដល់ហ្នឹងគិតយ៉ាងនេះគិតយ៉ាងនោះហ្នឹងទៅកើតទុកលំបាកចិត្តព្រោះរឿងដែលមិនទាន់កើតឡើងមិនទាន់មានផងមិនដឹងថារឿងហ្នឹងវាយ៉ាងម៉េចផងទៅកើតទុកទុកជាមុនហ្នឹងព្រះបរមពុទ្ធសាសន៍អត់មានការតាមសោកណាមិនតាមសោកនៅអារម្មណ៍ដែលកន្លងទៅហើយហើយក៏មិនប្រាថ្នានៅអារម្មណ៍ដែលមិនទាន់មកដល់ហើយញ៉ាងអត្តភាពឲ្យប្រព្រឹត្តទៅដោយវត្ថុដែលមានចំពោះមុខអ្វីដែលត្រូវបំពេញក្នុងទីចំពោះមុខក៏ប្រព្រឹត្តទៅឬក៏មានអាហារណាដែលមានក៏ប្រព្រឹត្តទៅយ៉ាងនោះនេះឯងគឺជាហេតុដល់ឲ្យមានវណ្ណៈស្រស់ថ្លាណាមានពណ៌សម្បុរនឹងស្រស់ថ្លាបានព្រះបរមពុទ្ធសាសន៍ពោលទៀតថាជនពាលទាំងឡាយតែងរីងស្ងួតព្រោះសេចក្តីប្រាថ្នាអារម្មណ៍
តែងតែសោយសោកព្រោះសេចក្តីប្រាថ្នាអារម្មណ៍ដែលមិនទាន់មកដល់ណាព្រោះសេចក្តីតាមសោកស្ដាយនៅអារម្មណ៍ដែលកន្លងទៅហើយដូចជាដើមបបោះមានសម្បល់ខៀវដែលគេដកហាលថ្ងៃដូច្នោះណាវាស្វិតស្រពោនព្រះបរមពោធិសត្វហៅអ្នកដែលសោយសោកក្នុងរឿងដែលកន្លងទៅហើយហើយប្រាថ្នានៅអារម្មណ៍ដែលមិនទាន់មកដល់ថាជាអ្នកថាជាបកុលពៀលថាជាជនពៀលព្រោះអីព្រោះអវិជ្ជាព្រោះមាននៅអវិជ្ជាអញ្ចឹងការដែលយើងឲ្យសន្តានចិត្តរបស់យើងនឹងទៅជាចិត្តដែលរែងស្ងួតព្រោះប្រាថ្នានៅអារម្មណ៍ដែលមិនទាន់មកដល់ព្រោះតែតាមសោកណាតាមសោយសោកនៅអារម្មណ៍ដែលកន្លងទៅហើយឲ្យលំបាកចិត្តធ្វើអីដូចជាដើមបបោះដែលគេដកហាលថ្ងៃអញ្ចឹងវាស្វិតស្រពោនទៅក្រៀមស្វិតទៅជានិចអញ្ចឹងតែដឹងតែយើងមិនគួរដើម្បីនឹងចាប់ចំពាក់ចំពោះអារម្មណ៍ដែលមិនទាន់មកដល់ឬក៏មិនសោយសោកចំពោះអារម្មណ៍ដែលកន្លងទៅហើយនឹងប្រកាសថាព្រះបរមពោធិសត្វសម្ដែងពីរោះណាពីរោះក្រៃលែងដែលជាការដែលយើងយកមកសិក្សាពិចារណាហើយបាននៅបញ្ញាបាននៅសេចក្តីសុខកំចាត់បង់នៅសេចក្តីសោកបានប្របីតាស្ដាប់នៅធម៌របស់ព្រះបរមពុរស័ក្តិដូច្នេះហើយក៏មានបំណងដើម្បីនឹងណែនាំបុត្រឲ្យបុត្រនឹងត្រឡប់មកវិញដោយយកនៅគ្រឿងកាមគុណទាំងឡាយតាក់ទាញនៅព្រះបរមពុរស័ក្តិឲ្យត្រឡប់ទៅវិញបានពោលថាអ្នកកូនខ្ញុំនឹងឲ្យនៅពលដំរីពលសេះណាពលរដ្ឋពលថ្មើរជើងពួកជនអ្នកពាក់គ្រឿងក្រោះនិងនិវេសនដ្ឋានទាំងឡាយដែលជាទីត្រេកអរដល់អ្នកណាចង់ឲ្យមានតាហ៊ានមានពលដំរីពលរដ្ឋពលថ្មើរជើងពលសេះអ្នកការពារនឹងច្រើនហើយនឹងផ្ទះសំបែងទនំល្អវាមានប្រសាដែលជាទីត្រេកអរដល់កូនតែយើងគិតមើលព្រះបរមពុរស័ក្តិត្រូវការអីបើការរស់នៅម្នាក់ឯងនឹងមានសេចក្តីសុខក្រៃលែងទៅហើយនោះតែមានទៅចង់បានអ្នកការពារមកធ្វើអីមានបាយណាឲ្យគេឃើញទេហើយការរស់នៅតែម្នាក់ឯងមានសេចក្តីសុខយ៉ាងនេះតែចាំបាច់បានពលដំរីពលសេះពលរត់ពលថ្មើរជើងមកធ្វើអីហើយបានព្រះបិតានឹងពលទៀតថាមួយទៀតខ្ញុំឲ្យនៅស្រីស្នំដែលស្អិតស្អាងដោយគ្រឿងអលង្ការទាំងពួងដល់អ្នកឲ្យស្រីស្អាតស្អាតទៀតនៃកូនចូលអ្នកគ្រប់គ្រងនៅស្រីទាំងនោះចុះអ្នកជាបរិជារបស់យើងបកុលនៅរាជសម្បត្តិដល់បុត្រស្ត្រីរបាំជាអ្នកឆ្លៀសនៅក្នុងការរាំនិងច្រៀងបានសិក្សាក្នុងកិច្ចស្ត្រីញ៉ាំងអ្នកឲ្យត្រេកអរក្នុងកាម
អ្នកនឹងធ្វើអ្វីនៅក្នុងព្រៃនេះនោះខ្ញុំនឹងនាំយកនៅរាជកញ្ញាដែលមានខ្លួនប្រដាប់ហើយអំពីពួករាជអំពីពួកព្រះរាជាដតីដល់អ្នកអ្នកចូលញ៉ាំងកូនទាំងឡាយឲ្យកើតក្នុងស្ត្រីទាំងនោះហើយសម្បួរក្នុងការជាខាងក្រោយចោះឲ្យតែគ្រប់គ្រងផ្ទះតែគ្រប់គ្រងប្រទេសនគរឲ្យមានកូនសិនទៅសម្បួរនឹងយ៉ាងម៉េចដែរញាតិញោមណាមានកូនសិនដែរសម្បួរហើយណាអ្នកនៅក្មេងកំឡោះបកកោដោយបឋមអវ័យមានសក់ខ្មៅស្រិលចូលរៀបចូលសោយទីសម្បត្តិសេចក្តីចម្រើននឹងមានដល់អ្នកនឹងធ្វើអវ័យនៅក្នុងព្រៃតែនៅធ្វើអីនៅក្មេងកំឡោះសក់ខ្មៅស្រិលចាំបួសចាំចាស់ទៅសម្បួសណានៅក្មេងហ្នឹងមានប្រពន្ធសិនទៅវោហើយណាដាក់ចឹងមកចំហ្មងណាបានព្រះបរមពុទ្ធសាសន៍ហ្នឹងតបទៅវិញថាបុគ្គលនៅកំឡោះណាខែកំឡោះមកទៀតណាបុគ្គលនៅកំឡោះក៏បីប្រពត្តប្រមចរិយធម៌បុគ្គលអ្នកប្រព្រឹត្តប្រមចរិយធម៌ក៏បីជាកំឡោះថែមមកអញ្ចឹងវិញណាព្រោះថាតបជារបស់បុគ្គលនៅកំឡោះនេះពួកអិសីទាំងឡាយសរសើរហើយសរសើរអ្នកនៅកំឡោះមកបួសវិញណាព្រះរាជាសរសើរថានៅកំឡោះអញ្ចឹងគួរតែមានប្រពន្ធមានកូនទៅព្រះបរមពុទ្ធសាសនាថាការប្រព្រឹត្តប្រមចរិយធម៌ល្អគឺសម្រាប់អ្នកនៅកំឡោះហ្នឹងហើយមានប្រពន្ធងាយណាចេញមកណាបាក់សៃដែលជាប់នៅក្នុងអន្ទាក់ហើយងាយប្រមាណបាក់សៃដែលចេញផុតអំពីអន្ទាក់អន្តភូតតោអយ៉ាងលោកោតនុខេតវិបស្សតិហើយសត្វលោកនេះងឹតងងុលណាស់ដូចជាសត្វដែលជាប់នៅក្នុងអន្ទាក់របស់នៃព្រានអញ្ចឹងតើប្រមាណដែលចេញផុតរួចមកបានរួចលោកតាមួយអង្គមួយអង្គមកហ្នឹងកូនតាមកសង្អីនោះណែតិចឮមកថាកូនឆ្លោះគ្នាតិចមកថាកូនហ្នឹងឈឺអីចឹងទៅណែងាយយ៉ាងណាណែហើយมันងាយបានមកទេបានរួចមួយមួយហ្នឹងគេប្រឡែងមកផងអ្នកខ្លះហ្នឹងគេប្រឡែងមកហើយមិននឹងមកទៀតគិតថាចាស់ទៅមិនដឹងបានណាមើលហ្នឹងគិតសពគិតគ្រប់ពិបាកតែបើអត់ដំងស្រួលអត់មានគឺមកមានទីសំអាងណាទីអាងណាអាងមានកូនហើយវានឹកបានកូនជាទីពឹងចាំក៏ចេះតែនៅទៅណាមិនរួចបានមកវត្តហើយនឹងឮកូនមកថាអត់ស្រួលទេត្រឡប់ទៅវិញទៅនៅផ្ទះចឹងទៅហ្នឹងហ្នឹងវាមិនងាយណាមិនងាយទេមែនព្រះបរមពុទ្ធសាសនាសរសើរថាបុគ្គលអ្នកប្រព្រឹត្តប្រមចរិយធម៌ក៏បីជាកំឡោះព្រោះថាបព្វជារបស់បុគ្គលនៅកំឡោះនេះពួកអិសីសរសើរហើយហ្នឹងហើយបានពោលទៀតថាបុគ្គលនៅកំឡងក៏បីប្រព្រឹត្តប្រមចរិយធម៌បុគ្គលអ្នកប្រព្រឹត្តប្រមចរិយធម៌ក៏បីនៅកំឡោះអាត្មាភាពនឹងប្រព្រឹត្តប្រមចរិយធម៌ព្រោះ
អាត្មាភាពមិនត្រូវការដោយរាជទេណាមិនត្រូវការដោយរាជសម្បត្តិទេបើពិតប្រណិតានិងប្របីតាអាត្មាភាពឃើញនរជននៅក្មេងទើបនឹងចេះនិយាយជាកូនជាទីស្រឡាញ់ដែលមេត្តាបិតាបានដោយលំបាកមិនទាន់ចាស់ក្រំគ្រាហើយស្លាប់មកឃើញតែតើមនុស្សងាប់ពីក្មេងមកកណោដែលទើបបង្កើតឬក៏នៅក្មេងវ័យជាទីស្រឡាញ់ជាទីពេញចិត្តរបស់មេត្តាបិតាដែលមេត្តាបិតាប្រឹងប្រែងចិញ្ចឹមកូនដែលជាទីស្រឡាញ់នឹងកំពុងតែពេញស្រឡាញ់នឹងស្លាប់ទៅស្លាប់ពីក្មេងមិនសន្ធឹកអ្នកដែលស្លាប់ពីក្មេងនោះអាត្មាឃើញនាងកុមារីដែលមានសម្បល់ដូចមាសដែលមច្ចរាជចាប់ដកខ្សែជីវិតហើយដូចជាគេដកនៅទំពាំងឫស្សីដកខ្ចីយើងជីកទំពាំងគ្នាទៅបាច់ពកបន្លោកមកដោះជាទំពាំងហ្នឹងយើងទៅជីកយកមកស្លយ៉ាងណាជីវិតរបស់សត្វលោកហ្នឹងពេលខ្លះដូចទំពាំងអញ្ចឹងមច្ចុជីកយកដកយកអត្រាបណៃទេក្មេងស្រីទៅ8ក្មេងកំពុងតែពេញចិត្តកំពុងតែឪពុកម្ដាយសប្បាយចិត្តស្លាប់ទៅទៅកើតទុកបណ្ណាណាកើតទុកណាអាហ្នឹងឯងដែលសេចក្ដីស្លាប់ហ្នឹងមានបានរើសកម្មារីឬកម្មារាយណាមច្ចុហ្នឹងគេដកខ្សែជីវិតហើយដូចជាគេដកនៅទំពាំងឬសៃដកខ្ចីអញ្ចឹងនរជនទាំងឡាយឬនាងនារីទាំងឡាយសំបីនៅក្មេងក៏តែងតែស្លាប់បាច់ចាំទៅកុមារីកុមារាទេអ្នកដែលពេញកម្លាំងចំតុងតែនៅក្មេងហ្នឹងក៏តែងតែស្លាប់ដែរតែសត្វណាក៏បីទុកចិត្តក្នុងជីវិតនោះថាអាត្មាអញនៅក្មេងដូច្នេះមានណាទុកចិត្តថាយើងនៅក្មេងរហូតឬក៏មិនស្លាប់អ្នកស្លាប់ក្មេងមកកណោហើយមុនទៅបនគេខែនេះសបោកបនខ្មោចញាតិញោមណាបន7ថ្ងៃបនអីហ្នឹងសបោសួរទៅថាម៉េចគ្រោះថ្នាក់ចរាចរណ៍សបោឲ្យក្មេងច្រើនណានៅល្ងាចឡើងតនេទៅប្អែមចឹងទៅជិះម៉ូតូចូលឡានចឹងទៅហ្នឹងហើយមានបានរើសវ័យក្មេងណាណាឥឡូវនេះលើកទៅជិះម៉ូតូចង់ខ្លាចហើយគ្រប់គ្នានោះមិនហ៊ានចង់ធ្វើដំណើរទេដូចមច្ចុនឹងឈោចាំផ្លូវរហូតណាហ្នឹងគូវិចារណាត្រង់ថារឿងសេចក្តីស្លាប់នេះអត់បានរើសវ័យទេនឹងហើយព្រះបរមពុទ្ធសាសន៍តទៀតថាអាយុនៃកុមារណាមានប្រមាណតិចដោយការកន្លងទៅនៃយប់នឹងថ្ងៃភាពនៃខ្លួនជាកុមារក្នុងវ័យនោះតើនឹងធ្វើដូចម្តេចកើតណាដោយទីដែលមានទឹកតិចរបស់ត្រីទាំងឡាយអត់មានធ្វើអីកើតទេតែកាលណាសេចក្តីស្លាប់មកដល់ហើយនោះដូចជាក្មេងដែលកើតមកត្រូវមានអាយុត្រឹមតែ10ឆ្នាំ20ឆ្នាំហើយត្រូវស្លាប់ទៅវិញតើភាពវ័យក្មេងនឹងធ្វើអីកើតការពារមិនឲ្យស្លាប់អត់ទេបានបន់មកបណ្ណាអស់បន់ក៏ស្លាប់ទៅវិញជាធម្មតា
សត្វលោកត្រូវសត្រូវបៀតបៀនជានិច្ចផងត្រូវសត្រូវរូបរិទ្ធជានិច្ចផងការយប់នឹងថ្ងៃទាំងឡាយមិនកន្លងទៅតើព្រះអង្គនឹងអភិសេកអាត្មាភាពក្នុងរាជដោយម្ដេចបើសត្វលោកគ្រប់គ្នាទាំងអស់នេះសត្វតែត្រូវបៀតបៀនដោយសត្រូវអញ្ចឹងនោះសត្វតែត្រូវសត្រូវរូបរិទ្ធអញ្ចឹងនោះការបញ្ជប់នឹងថ្ងៃទៅមិនកន្លងទៅទៅទេនោះមានមួយថ្ងៃមានទៅទៅទេណានាំយកជីវិតរបស់យើងទៅដែរណាមួយថ្ងៃកន្លងទៅពីរថ្ងៃកន្លងទៅមួយឆ្នាំកន្លងទៅពីរឆ្នាំកន្លងទៅមានកន្លងទៅទេណានាំយកជីវិតរបស់យើងទៅដដែលទៅរហូតនឹងតែគួរឲ្យតក់ស្លុតប៉ុណ្ណាហើយតែជីវិតអស់ទៅរហូតអញ្ចឹងតែទៅឲ្យអភិស័យគ្រប់គ្រងរេកដោយម្ដេចនឹងព្រះបរមពុទ្ធសាសនាដែរបានបរិជាក៏បានពោលថាសត្វលោកនេះត្រូវសត្រូវអវ័យបៀតបៀនផងត្រូវសត្រូវអវ័យរូបរិទ្ធផងធម្មជាតិដូចម្ដេចមិនកន្លងទៅទេខ្ញុំសួរហើយអ្នកចូលប្រាប់ដំណើរនោះតើស្អីបៀតបៀនសត្វលោកនោះតើសត្រូវអីទៅដែលមករូបរិទ្ធសត្វលោកនោះហើយធម្មជាតិដូចម្ដេចដែលមិនកន្លងទៅទេយើងសួរហើយអ្នកចូលប្រាប់នោះមកដំណើរនោះមកព្រះបរមពុទ្ធសាសន៍តបថាសត្វលោកត្រូវមច្ចុបៀតបៀនផងត្រូវជារៀរូបរិទ្ធផងរាត្រីទាំងឡាយរមែងកន្លងទៅមិនទៅទេបបិទ្ធស័តសូមព្រះអង្គជ្រាបយ៉ាងនេះចុះមច្ចុសេចក្តីស្លាប់នឹងបៀតបៀនសត្វលោកណាតែយើងត្រូវមច្ចុនឹងបៀតបៀនបណ្ណាទៅមួយថ្ងៃមកទន្ទ្រានហើយត្រូវជារៀននឹងរូបរិទ្ធថ្ងៃរឿងឈឺរឿងលំបាកឈឺច្រើនណាស់ណាកាន់តែចាស់កាន់តែឈឺច្រើនណាពិសេសចាស់គាត់ឈឺច្រើនខាងរឿងឆ្អឹងណាបោគ្រប់កន្លែងចាស់ទៅឆ្អឹងដល់ពុកឆ្អឹងទៅជើងមួយជើងពីរជើង3ហ្នឹងទៅណាជើង4ក៏មានណាមកសពគ្រប់មានណាចឹងឯងរូបរិទ្ធសត្វលោកម្លឹងណាហើយមច្ចុនឹងបៀតបៀនទៅទៀតរាត្រីទាំងឡាយមិនកន្លងទៅទៅទេទេនាំយកនៅអាយុនិងជីវិតរបស់សត្វលោកទៅជាមួយការតម្បាញដែលបកគលត្បាញរបស់ណាណាដែលបកគលនឹងត្បាញរបស់ដែលត្រូវត្បាញនោះជារបស់នៅសល់តិចយ៉ាងណាជីវិតរបស់សត្វទាំងឡាយក៏យ៉ាងនោះដែរដូចជាយើងត្បាញអំបោះត្បាញកន្ទេលត្បាញកំមាអញ្ចឹងអំបោះដែលត្រូវត្បាញហ្នឹងវាកាន់តែយកមកត្បាញកាន់តែជិតកាន់តែឆាប់អស់កាន់តែជិតអស់ទៅបន្តិចម្ដងណាផ្លូវទឹកដល់ពេញការហោទៅមិនត្រឡប់ថយក្រោយវិញទេយ៉ាងណាមិញអាយុរបស់សត្វទាំងឡាយការកន្លងទៅមិនត្រឡប់វិញយ៉ាងនោះដែរទឹកហូរទៅកាន់សមុទ្រមិនបានហូរត្រឡប់មកវិញទេយ៉ាងណាជ
ីវិតនឹងក៏ទៅចនិចទៅអញ្ចឹងអត់មានថយក្រោយមកវិញហីដូចជាត្រឡប់មកកាន់វ័យក្មេងវិញអត់មានវាមានតែចាស់ទៅរហូតចឹងឯងដឹងផ្លូវទឹកដល់ពេញក៏បីបន្សាត់នៅដើមឈើទាំងឡាយដែលដុះក្បែរច្រាំងយ៉ាងណាមិញសត្វទាំងអស់ត្រូវជារានឹងមរណៈបន្សាត់ទៅក៏យ៉ាងនោះដែរពីរោះពីរោះគេថាយថាវិរិវហាបូរាផ្លូវទឹកទាំងឡាយដែលពេញដែលហូរទៅវហេរុខេបកោចតកោលជេអេវង្ជរិយមរណេណៈវយហន្តេសពបាណេណោផ្លូវទឹកនឹងតែមិនសັດទៅនៅដើមឈើទាំងឡាយវហេរុខេបកោលជេមិនសັດទៅដើមឈើដែលនៅក្បែរច្រាំងយ៉ាងណាមិញសត្វទាំងអស់ត្រូវជារៀននឹងមរណៈបន្សាត់ទៅក៏យ៉ាងនោះដែរនៅសត្វបបាណែដោអេវាំងជារាយៈមរណៈមរណេណែត្រូវជារៀននឹងមរណៈនឹងនាំទៅក៏យ៉ាងនោះដែរដល់ពុទ្ធោរបស់ព្រះបរមពុទ្ធសាសនានឹងព្រោះណាស់ណាពីរោះដែលយើងសិក្សាពិចារណាក្នុងប្រគិតថាដែលព្រះបរមពុទ្ធសាសនាព្រះអង្គសម្ដែងបានប្របីតាក៏បានពោលថាណែកូនខ្ញុំនឹងឲ្យពលដំរីពលរត់ពលសេះពលថ្មើរជើងពួកអ្នកពាក់គ្រឿងក្រោះនិងនិវេសនដ្ឋានទាំងឡាយជាទីត្រេកអរដល់អ្នកប្របួលទៀតមិនអស់ចិត្តមួយទៀតយើងនឹងឲ្យស្ត្រីស្នំដែលស្អិតស្អាងដែលគ្រឿងអលង្ការទាំងពួងដល់អ្នកណែកូនអ្នកចូលគ្រប់គ្រងពួកស្ត្រីទាំងនោះចុះអ្នកនឹងនៅអ្នកនឹងជាបរិជារបស់យើងស្ត្រីរបាំជាអ្នកឆ្លៀសក្នុងការរាំនិងច្រៀងសិក្សាក្នុងកិច្ចរបស់ស្ត្រីនិងញ៉ាំងអ្នកឲ្យត្រេកអរក្នុងកាមអ្នកនឹងនៅធ្វើអ្វីក្នុងព្រៃយើងនឹងនាំយកនៅពួករាជកញ្ញាដែលមានខ្លួនប្រដាប់ហើយអំពីពួកបរិជារដតីដល់អ្នកអ្នកញ៉ាំងកូនទាំងឡាយឲ្យកើតក្នុងពួកនាងកញ្ញាទាំងនោះហើយសម្បួរក្នុងការជាខាងក្រោយចុះបួសទៅចាំមានកូនមានអីសម្បួរអ្នកនៅក្មេងកំឡោះប្រកបដោយបឋមអវ័យមានសក់ខ្មៅស្រិលណាយោសោយរាជចុះសេចក្តីចម្រើននឹងមានដល់អ្នកអ្នកនឹងនៅធ្វើអវ័យក្នុងព្រៃណែកូនខ្ញុំនឹងឲ្យឃ្លាំងជង្រុកវាហនៈពលនិងនិវេសនដ្ឋានទាំងឡាយជាទីត្រេកអរដល់អ្នកអ្នកដែលក្រុមនៃរាជកញ្ញាមានចំណែកដ៏ល្អចោមរោមហើយមានពួកនៃខ្ញុំស្រីហែហោមហើយចូលសោយរាជចុះសេចក្តីចម្រើននឹងមានដល់អ្នកអ្នកនឹងនៅធ្វើអីនៅក្នុងព្រៃនេះបបួលកូនឲ្យទៅគ្រប់គ្រងរាជព្រះបរមពុទ្ធសាសនាពោថាប្រយោជន៍អ្វីដែលទ្រាប់ដល់អាត្មាភាពប្រយោជន៍អ្វីដោយទ្រពនោះព្រោះទ្រពតែងអស់ទៅប្រយោជន៍អ្វីដោយភរិយាព្រោះភរិយាក៏គង់តែស្លាប់ប្រយោជន៍អ្វីដល់វ័យដែលក្រំគ្រាជាវ័យត្រូវជារាគ្របសង្កត់ហើយនិយាយអំពីវ័យវ័យតែងតែអស់ទៅនិយាយអំពីទ្រពសម្បត្តិមានប្រយោជន៍អីដោយទ្រពសម្បត្តិនិយាយអំពីភរិយាតែមានប្រយោជន៍អីដោយភរិយាព្រោះភរិយាក៏គង់តែស្លាប់ដែរនោះ
ក្នុងលោកសន្និវេនេះនៅមានសេចក្តីត្រេកអរអ្វីការលេងសើចអ្វីការរីករាយអ្វីការស្វែងរកទ្រព្យអ្វីអាត្មាភាពត្រូវការអ្វីដែលកូននិងប្រពន្ធបបពិតព្រះរាជាអាត្មាភាពផុតស្រឡះហើយចាក់ចំណងអានេះត្រូវការអីមានរឿងអីដែលត្រូវត្រេកអរទៀតត្រូវលេងសើចទៀតត្រូវរីករាយទៀតត្រូវស្វែងរកទៀតត្រូវការអីដែលប្រពន្ធនិងកូនបបពិតព្រះរាជាអាត្មាភាពបានផុតស្រឡះហើយចាក់ចំណងទាំងឡាយប្រពន្ធកូនចំណងភរិយាស្វាមីចំណងទ្រព្យសម្បត្តិជាចំណងហើយដែលព្រះបរមពុទ្ធសាសន៍ផុតអំពីចំណងហើយនោះតើមានរឿងអីដែលទៅឲ្យចំណងចងវិញអាត្មាភាពដឹងច្បាស់យ៉ាងនេះថាមច្ចុមិនធ្វើប្រហែលចំពោះអាត្មាឡើយអាត្មាភាពនោះត្រូវសេចក្តីស្លាប់គ្រប់សង្កត់ហើយនៅមានសេចក្តីត្រេកអរដោយម្ដេចការស្វែងរកទ្រព្យដោយម្ដេចទៀតមច្ចុគេមិនធ្វើប្រហែលចំពោះយើងទេយើងទេដែលផ្លិចមច្ចុនោះយើងធ្វើប្រហែលមិនដឹងមច្ចុនៅណាចំណែកខាងមច្ចុវិញមានតែនៅណាឆ្ងាយនៅជាមួយយើងនឹងឯងណាមានបានធ្វើប្រហែលណាអត់ទេនៅងារដើរងារកំបិតដាក់កករហូតហ្នឹងតែផ្លិចខ្លួនបាត់កហ្នឹងហើយតែដែលមានដែលមច្ចុមិនធ្វើប្រហែលយ៉ាងនេះនោះដែលមានសេចក្តីស្លាប់គ្រប់សង្កត់ហើយនោះតែតែត្រេកអរដូចម្ដេចកើតដែលគេយកកំបិតមកងារលើកកយើងចឹងតែយើងនឹកទៅត្រេកអរយ៉ាងម៉េចទៅកើតអត់អាចត្រេកអរបានទេផ្លែឈើទុំទាំងឡាយតែមានភ័យចំពោះការជ្រុះជានិច្ចយ៉ាងណាមិញសត្វទាំងឡាយកើតមកហើយតែមានភ័យអំពីសេចក្តីស្លាប់ជានិច្ចក៏យ៉ាងនោះដែរណាផ្លែឈើទុំជ្រុះលើកលែងតែណោងមួយអត់ជ្រុះព្រមជ្រុះសោះណោងហ្នឹងប៉ុន្តែក៏ឈ្មោះថាទុំហើយចាស់ហើយស្វិតហើយណាអញ្ចឹងផ្លែឈើទុំដែលច្រើនគឺជ្រុះភ័យចំពោះការជ្រុះយ៉ាងណាការកើតឡើងក៏មានសេចក្តីភ័យតក់ស្លុតចំពោះសេចក្តីស្លាប់ក៏យ៉ាងនោះដែរជនជាច្រើនពួកខ្លះដែលឃើញតែគេឃើញក្នុងវេលាព្រឹកតែគេមិនឃើញក្នុងវេលាល្ងាចណាពីព្រឹកមិញឃើញគ្នាសោះល្ងាចឡើងស្លាប់បាត់ជនជាច្រើនពួកខ្លះតែគេឃើញក្នុងវេលាល្ងាចតែមិនឃើញក្នុងវេលាព្រឹកល្ងាចបិញទៅបញ្ជុំគ្នាបាយជាមួយគ្នាសោះណាទឹកឡើងបាត់បាត់ស្លាប់បាត់មានមកកណោញាតញោមធ្លាប់ជួបហើយកំពុងតែនៅជាមួយគ្នាសុកសុកជជែកសើចលេងសុកសុកស្លាប់បាត់បែកគ្នាមាញ់មាញ់នឹងឮមកថាគ្រោះថ្នាក់ចរាចរណ៍ស្លាប់បាត់ហើយនៅខ្លះទៅនឹងធ្វើបន់ទៅមហើយថ្មីថ្មីមិនទាន់រើរួមផងជុំគ្នាញាតិមិត្តបងប្អូនឆ្លងផ្លូវបន្តិចឡានបុកស្លាប់ដែរហើយមកផ្លែតមកផ្លែតនោះបានព្រះបរមពុទ្ធសាសនាថាអ្នកខ្លះជួបគ្នាពេលល្ងាចព្រឹកឡើងបានជួបគ្នាអីអ្នកខ្លះជួបពេលព្រឹកព្រឹកល្ងាចឡើងមានបានជួបអីទៀតវាបែកគ្នាទៅសេចក្តីព្យាយាមក្នុងកុសលដែលគួរធ្វើក្នុងថ្ងៃនេះឯងបុគ្គលណាក៏បែកដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកថាបាត់ការបណ្ដោះបណ្ដៃអំពីសេចក្តីស្លាប់ដែលមានសេនាដែលច្រើននោះមិនមានដល់យើងទេអច្ឆេវកិច្ចមាតប្បង
កោចញ្ញាបរណង្សវេអ្នកហេណោសង្ករន្តេអ្នកមហាសេនអ្នកមជ្ឈិណោដែលមានសេនាដ៏ច្រើនចឹងនោះតែយើងនឹងដឹងថាក្នុងថ្ងៃនេះឯងបកគោណានឹងដឹងថាសេចក្តីស្លាប់នឹងមានក្នុងថ្ងៃស្អែកឃើញទេព្រះបរមពុទ្ធសាសនាមកពីរស់មែនតើនោមគួរដល់ការសិក្សាគួរដល់ការពិចារណាឲ្យបាននៅសេចក្តីស្ងប់ពួកចៅទាំងឡាយតែងប្រាថ្នាទ្រពដល់ពិតប្រាជ្ញាអាត្មាភាពផុតសលាឲ្យអំពីចំណងបបិលប្រាជ្ញាសូមព្រះអង្គមកណាប្របួលប្របួលបៃតាវិញសូមព្រះអង្គមកសូមព្រះអង្គត្រឡប់ព្រះហរតីទៅវិញចុះអាត្មាភាពមិនត្រូវការដោយរាជទេហ្នឹងព្រះបរមពុទ្ធសាសន៍សំដែងធម៌យ៉ាងហ្នឹងទៅបៃតាពេញចិត្តណាពេញចិត្តមែនតែនបួសជាមួយកូនដែរណាបួសអ្នកដែលទៅទាំងប្រមាណបួសទាំងអស់បួសកន្លែងហ្នឹងប្រមាណជា3យោជពេញសត្វតបោះទាំងអស់បួសតាមព្រះបរមពុទ្ធសាសន៍ព្រះបរមពុទ្ធសាសន៍ជាមេកណាចារក្នុងការនោះមានបរិយាជាមកប្រទេសទៀតនោះមកចង់វាយប្រទេសក្រុងបរិយនស័យហ្នឹងមកស្ងាត់ឈឹងនគរហ្នឹងមានអ្នកស្រុកខ្លះដែលគេអត់ទៅសួរគេហេព្រះរាជាឯងទៅណាស្ងាត់ឈឹងអូទៅបួសហើយណាឯនោះទៅតាមមើលទៅឃើញបួសបួសដែរព្រះរាជានឹងណាទៅបួសទាំងអស់គ្នាកន្លែងហ្នឹងពេញទៅដោយអ្នកបួសហ្នឹងហ្នឹងបានអ្នកទាំងអស់ហ្នឹងចម្រើនដោយឈាននឹងសមាបត្តិក្រោយពីអស់ជីវិតទៅក៏ទៅកាន់ព្រហ្មលោកអស់ទៅនឹងនឹងគឺជាការបំពេញបារមីរបស់ព្រះបរមពុទ្ធសាសន៍បានព្រះអង្គប្រជុំជាដកថាទេវតាដែលនៅស្វេតឆ័ត្រមកប្រាប់ព្រះអង្គក៏ដែលនៅជាកុមារហ្នឹងបានមកជាបុលវណ្ណាចំណែកខាងសនន្តៈនីសារថៃនោះបានមកជាព្រះសរិបុត្របួសដែរនឹងហើយហើយក្នុងការនោះសកទេវរាជបានមកជាព្រះអនុរុទ្ធពមិតដាបៃតាបានមកជាតកោក្នុងសក្យៈនឹងហើយចំណែកខាងព្រះបរមពុទ្ធសាទេមយៈនឹងបានមកជាព្រះតថាគតនេះឯងសុមនមោទនីទុក្ខបតាចនិនតង្ខាភយាបតាចនិភយាសោកាបតាតាចនិសោកាបេតានិដោសានទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីទុកសូមឲ្យជាសានបានសេចក្តីទុកទៅដែលជាសាទបាទភ័យទៅដែលដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបានសេចក្តីសោកទៅសូមអនុមោទនានេកមបារមី